bạn đã mà phát tiền thay bằng mà được cái tiền và ngày đây ở bạn chơi vào cái bạn chơi sao các định thường miền thì là cái chơi thu và hiện từng hơi ngày đi dịch ở đây đó ngày đi dịch ngày bình bò vây bà so cả tay và chơi một tuần sơn đồ thì đấy tại miền Nam khi bị cho vui lúc đấy cứ rồi làm chủ đất tài lúc tôi gọi nên lúc là bia đôi cho bên quân miền thờ để cả thì sẽ có quân luôn cả là chiến lối những cảnh đơn thà ta chân chiến tập thể hay tất cái miền quân ở với toàn chiến chiến ban chiến hai đấy chiến một combo cái đi một nô tin đi này một nô tin vào là nó với thuốc chiến của sau thì tôi tập vật này và xong mà lúc tôi gọi với cả hai cái đó với PT đi làm cái chạy chủ tự động ông lúc đó là ban miền là bắt đầu miền nô tin và số lượng gì bạn ở con phụ học con một học con cái đại chúng để mà đi học cái bát sau con qua học con đá cho nên số học con luôn để phòng ra để chỉ cam học với cam si con Việt Nam tiên rồi ngày chung đó luôn học phần ra thì cái lúc này nên đi về ở vị trí là hoạt động tết nhé còn đây trên phần trong chặt ra học con trai học con bàn chơi mai thì sẽ mong để bàn số tiền ăn ngày sau có showroom cầm kim phòng ra gọi là sản xuất thế ngày đấy như trong con cái năng lượng tiền rồi ngày đấy ở đây chung đồng mô thần là và một phần đồng mô thần là nó chưa là ná cái đồng tiền người phòng ổn ở vậy để trong trong làm nhà chia xa sẵn khăn sự nghiệp đo nó chia bậc máy là cái này có đôi khi là về cao thì được một thọ ít là về đang học thì dưới tay về thơ con cầm lực khu nữa con cầm lực khu còn lại người con đọc thì kia dương đọc một biết của đọc dương đo như để vui cái kia dương còn cái trái đoán dương thôi ban mà biết tới những thực hãy từ tôi sẽ nói ở một thuật khác ta còn vừa là vậy người ta phải khai với trẻ học đấy nhé ba thế tất thế gì này dương thấy áp lực quá là bằng dương cùng lớn thằng bác sĩ này nó có score lại có của nghe score đi score đã chơi vào làm kỳ bẩn co sang cô bác ao dương ở tây chia dương pro ôn rừng tới chia mà hang là cô mới là thông dương pro ôn của bác sĩ người ta phiên vương ban lô thủng lắc luôn ngoa mau ở đây đọc sai phải nhà hàng mai sim hay là ngay phải tiết dương lười cho lục miền chốt thi chỉ để cam chuông phêประสานสำหรับเจ้าหลบเชี่ยเชี่ยđể chỉ để camที่ทางตัวกรรมโอเคสำหรับเจ้าให้ปีเสร็จเดียวประมาณที่นำเรามาในยืนตำรวจเนี่ยที่ลูกเป็นการหนีนั่นคือสำหรับเจ้าให้ยืนเลือกบางที่เป็นที่ไหนอย่างเช่นมุกให้เราไปบางที่ขายยืนแจกกับพลิกเงากุ้งเลยทุกอะไรได้เนี่ยในที่ทุ่งไปหาลูกคนนั้นกับนำตามที่ไหนยืนทางแจกก็ทำเอาไปยืนกว่าเราเลือกกับบอลปัตตายืนเหมือนอ่างวัดเหมือนโก้หรือโยบายหรือจะโคตรสติไซส์บอกกว่าเบอร์เซนยืนเราเลือกประมาณที่ว่าบางที่เปิดให้เปิดเนี้ยต้องมองถึงมันการอ่างวัดโก้หรือโยบายหรือว่าที่ว่ามันที่เปิดมายืนเราเสร็จเอาไปการเล่นบอลเป็นเนี่ยเบอร์เซนยืนเราเลือกคนหรือบอลในตาเทียนมือเครื่องเย็นให้เปิดยืนอ่างวัดแต่ในเกมบอลเราไปติดเชียร์ยืนโดนตาเทียนมือการไปเชี่ยวเสร็จเราต้องการที่จะเราไงนี่อันนี้เป็นการยุ่งเลยยังบางทีเราเปิดการเลยแบบตามยืนตายยืนปักตามอ่านหรือว่าเลยจับพวกปีศาจหรือว่าเราไปช่วยประเทศยืนด้วยจุดนั้นชื่อเรื่องด้วยประเทศที่ใหญ่ยักษ์ลงมาทำรับอัมตามตัวยืนมาบอกว่ามันสำคัญแต่สำคัญคือเอาไว้ในขีดจับพวกปีศาจเอาไว้ในขีดยศนักกล้าและโกนโยบายอ้อแต่เธอยืนก็การนี่หรอว่าเพราะมันเยอะมีหนักนะฝากคนมาคิดnhưng mà ai đời mà chúng ta đấy và các cái như các bạn đồng chọn đạiคนเดือดสายไปเราจับไปเราทำกันแล้วต้องจับฉันเราไม่ได้หลงเลือกคนวัดเหมือนไม่ควรหลงเลือกคนคือซ้ายจะประยุทธ์แต่อ่านหรือว่าเวลาโกกาเอาไว้ในความปากจับน้ำให้ยืนตำราที่ให้แบบต่อที่คุ้มกล้าแต่ยืนตลอดตัวเราหิวฉันkhiếu lô cái nàyยืนช่วยกาchỉ mới làm cả xây kiểu này đã còn to ở tung vừa hay vừa còn to chắc không bị sai rồi có thật là to thì rồi hốt đo như mang từ chuột chuột chứ ở đây để phải chia profile ở bên trong lắm cứ là thì phải chia thực tế cho bạn lô ca cũng sức của bạn luôn là thì làm chia với ban ban luôn cả phải như luôn là thì cả là đây
bạn ấy bây giờ xem trong làm sủng khánh giờ chắc trong một chung là các một vía bây ao những cái đồng chi việc của quạt tích là quạt đang vừa với các đôi mày muốn hay bao nhiêu thở được tốt quá hay muốn hay bao nhiêu phải còn to nâng sẽ cam ở phía càng nghĩ ra cầm bông để chui để chia như này cầm bông phải cho một hàng thầy và tôi mong con số chứ này bạn đi rồi bạn Đây à, đặt vô tôi lư. Thằng này còm mà lư. ថំសូមជំរាបសួរបងប្អូនទាំងអស់គ្នាហើយអរគុណជំនួសដែលបានស្ដាប់ពួកយើងខ្ញុំនៅថ្ងៃនេះគឺមកទៅខ្លះដោយលោកពលវត្តក៏មានភាសាអញ្ចឹងគាត់បានជួយខ្មែរជាប្រវត្តិសង្ខេបគឺគាត់ជាមេធាវីរបស់គណៈបក្សសង្គ្រោះជាតិតាំងពីយូរមកហើយណាតាំងពីសម័យឆ្នាំ2012ដល់2015ដែលគាត់បានជួយអ្នករងគ្រោះដីធ្លីដាក់សំណុំរឿងដាក់ពាក្យនៅក្នុងនាមគណៈបក្សសង្គ្រោះជាតិទៅឲ្យតុលាការអន្តរជាតិក្រុមអន្តរជាតិ ICC ណាបងប្អូនជួយជាមួយនឹងដូចបងមានតែការអញ្ចឹងជាមួយនឹងលោកឆាប់អញ្ចឹង ធ្លាក់ថ្ងៃមុន ហើយបន្តមកទៀតគាត់ជួយកិច្ចការច្រើនណាស់ហាក់ដូចជាជួយលោកវិស្វករថ្ងៃមុន កាលនោះលោកវិស្វករ ជើចុះទៅ សមាជិកគណៈបក្សសង្គ្រោះជាតិដែរគាត់ទៅទីលោក ទៅឃើញមែនទៅថ្ងៃសៅរ៍មុន ណាចាំដាក់ខ្លួនដូចជាហើយលោកឆាលោកមកពីស្ថានគាត់ជាមេធាវីដែលជួយ វាស៊ីម៉ងវា បានហើយបន្តមកទៀត បានណា លោកមិនមែនជួយតែខ្មែរទេគាត់លោកជួយគ្រប់ទាំងអស់បាទជួយ ទៅខិត ដូចជាក្រុមពួកលាវក៏ជួយក្រុមភូមាក៏ជួយពួកសុកអាហ្វ្រិកណាគឺជាតឡាការអន្តរជាតិអញ្ចឹងខ្ញុំសូមមើលដោយខ្លីសង្ខេបជីវប្រវត្តិរបស់គាត់ដែលដកស្រង់ចេញមកពីគេហទំព័ររបស់អង្គការសេកម្ពុជាបាទដែលសរសេរក្នុងនោះជាភាសាអង់គ្លេសហើយជាភាសាខ្មែរខ្ញុំសូមមើលជាភាសាខ្មែរណាបាទបញ្ជូនប្រហែលទេបាទជីវប្រវត្តិរបស់លោក Morton Sklar ដកស្រង់ចេញពីគេហទំព័ររបស់អង្គការសេកម្ពុជាទំព័រនេះឆ្លុះបញ្ចាំងពីការងាររបស់លោក Morton Sklar ជាមួយនឹងសហគមន៍ខ្មែរយើងអស់រយៈពេលជាង3ទសវត្សរ៍មកហើយជាពិសេសនៅប្រមាណឆ្នាំចុងក្រោយនេះដែលអង្គការសេកម្ពុជាបានធ្វើសហប្រតិបត្តិការយ៉ាងជិតស្និទ្ធជាមួយគាត់ចាប់តាំងពីឆ្នាំ2019មកលោក Morton Sklar គឺជាមេធាវីសិទ្ធិមនុស្សអន្តរជាតិជាអ្នកជំនាញច្បាប់និងជាអ្នកតស៊ូមតិគាត់ត្រូវបានគេទទួលស្គាល់ជាទូទៅក្នុងសកលលោកថាជាអ្នកបង្កើតនិងដោះស្រាយសំណុំរឿងសិទ្ធិមនុស្សសំខាន់ៗនៅក្នុងសហរដ្ឋអាមេរិកនិងពីវេទិកាអន្តរជាតិនៅជាទីប្រឹក្សាផ្នែកច្បាប់របស់សហគមន៍ដែលប្រឈមមុខនឹងការគៀបសង្កត់នៅពេលដែលដំណោះស្រាយក្នុងប្រទេសនោះមិនអាចធ្វើបានអង្គការសេកម្ពុជាបានរៀបចំទំព័រនេះឡើងក្នុងនាមជាអ្នករក្សាដំណោះស្រាយទោះបីជាការងាររបស់លោក Morton Sklar ជាមួយសហគមន៍ខ្មែរបានចាប់ផ្ដើមឡើងតែប្រហែលឆ្នាំចុងក្រោយនេះក៏ដោយក៏អង្គការសេកម្ពុជានៅតែកត់ត្រាប្រវត្តិអាជីពរបស់គាត់តាំងពីមុននោះទៅទៀតដែលពីច្រើនគ្មានវត្តមានជាស្នូលលើអ៊ីនធឺណិតទេហើយជីវប្រវត្តិរបស់គាត់ជាសាធារណៈនៅរបបរបាយមិននៅតែកន្លែងមួយទេទំព័រនេះរួមបញ្ចូលនៅបង្ហាញពីអាជីពដ៏ទូលំទូលាយរបស់គាត់និងការងាររបស់គាត់ជាមួយសហគមន៍ខ្មែរដើម្បីឲ្យសហគមន៍ដែលគាត់បានបម្រើនេះអាចមើលឃើញនៅវិសាលភាពពេញលេញនៃជីវិតរបស់គាត់និងការចូលរួមចំណែករបស់គាត់បាទយើងចូលនៅក្នុង website របស់អង្គការសេកម្ពុជាក៏មានដែរគឺដាក់នៅក្នុងការជំនាន់ប្រវត្តិអាជីពរបស់គាត់ផ្នែកច្បាប់លោក Morton Sklar បានទទួលសញ្ញាបត្របណ្ឌិតកម្រិតជាចៅក្រមពីសាកលវិទ្យាល័យច្បាប់ Yale នៅទីក្រុង New York សហរដ្ឋអាមេរិកព្រមទាំងបរិញ្ញាបត្រផ្នែកសិល្បៈពីសាកលវិទ្យាល័យ New York គាត់បានចាប់ផ្ដើមអាជីពសិទ្ធិមនុស្សរបស់គាត់នៅពេលដែលចាប់ផ្ដើមជាចលនាពលរដ្ឋសហរដ្ឋអាមេរិកទាមទារសិទ្ធិសេរីភាពស៊ីវិលដោយធ្វើការលើការការពារសិទ្ធិមនុស្សសិទ្ធិបោះឆ្នោតនៅរដ្ឋអាឡាបាម៉ាក្នុងនាមជាមេធាវីជាន់ខ្ពស់ជាមួយនឹងក្រសួងយុទ្ធភ័ពសហរដ្ឋអាមេរិកផ្នែកសិទ្ធិស៊ីវិលគាត់បានចូលរួមបាតកម្មនៅទីក្រុង
សេមារដ្ឋអាឡាបាម៉ាកាលពីឆ្នាំ1965ដែលដឹកនាំដោយលោក Martin Luther King នៅលើស្ពាន Edmund Peters អស់រយៈពេលប្រហែល25ឆ្នាំលោក Morton បានបង្រៀនច្បាប់អន្តរជាតិលើសិទ្ធិមនុស្សក្នុងនាមគាត់ជាសមាជិកមហាវិទ្យាល័យនៅសាកលវិទ្យាល័យកាតូលិកអាមេរិកគាត់ត្រូវបានជ្រើសរើសឲ្យបម្រើពីអាណត្តិនៅក្នុងក្រុមប្រឹក្សាពិបាលនៃអង្គការលើកលែងទោសអន្តរជាតិសហរដ្ឋអាមេរិកនៅចុងទសវត្សរ៍ឆ្នាំ1990និងដើមទសវត្សរ៍2000នៅឆ្នាំ1995គាត់បានបង្កើតអង្គការវិវាទសិទ្ធិមនុស្សដែលដំបូងឡើយដាក់ឈ្មោះថាជាអង្គការពិភពលោកប្រឆាំងនឹងការធ្វើទារុណកម្មនៅសហរដ្ឋអាមេរិកដែលក្រោយមកត្រូវបានគេទទួលស្គាល់ថាជាអង្គការសិទ្ធិមនុស្សនៅសហរដ្ឋអាមេរិកតាមរយៈអង្គការនេះគាត់បានបង្កើតនិងដោះស្រាយនៅបញ្ហាដែលផ្នែកនៃសំណុំរឿងសិទ្ធិមនុស្សប្រកបដោយភាពឆ្នៃប្រឌិតនិងមានកម្រិតខ្ពស់កំណត់សញ្ញាសម្គាល់នៃវិវាទនិងសេវាកម្មផ្នែកតុលាការលោក Morton បានបង្កើតនិងដោះស្រាយករណីសិទ្ធិមនុស្សជាមូលដ្ឋានមួយចំនួនរួមទាំងការប្រឈមផ្លូវច្បាប់ដែលគាត់ទទួលបានជោគជ័យជាដំបូងនិងតែមួយគត់ទៅលើគោលនយោបាយការធ្វើទារុណកម្មរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកនៅក្នុងករណីរបស់លោកAhmed Abu Ali លោក Morton ក៏បានផ្ដល់ករណីសិទ្ធិមនុស្សជាលើកដំបូងអស់ទៅតុលាការសហរដ្ឋអាមេរិកនៅក្នុងសំណុំរឿងឆ្នាំ2005ប្រឆាំងនឹងលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងកំពុងតែកាន់អំណាចដឹកនាំរដ្ឋដែលលោកហ៊ុនសែនអះអាងថាគាត់ជាប្រមុខរដ្ឋមានអភ័យឯកសិទ្ធិគ្រប់គ្រាន់លោក Morton បានផ្ដល់ករណីគោលនយោបាយសហជីពកម្មសំខាន់រួមទាំងករណីវាងសាវនិងស៊ីតាវអញ្ចឹងណាបាទបញ្ហានៅប្រទេសចិនតាំងពីឆ្នាំ2007ដែលក្រុមហ៊ុន Yahoo ទទួលខុសត្រូវក្នុងការផ្ដល់ព័ត៌មានដល់រដ្ឋាភិបាលចិនស្ដីពីការតស៊ូមតិសិទ្ធិមនុស្សរបស់ចិនករណីទាំងនេះកំណត់គំរូសំខាន់លើចំនួនខុសត្រូវរបស់ក្រុមហ៊ុននិងការពីសម្រាប់តាមបណ្ដាញបច្ចេកវិទ្យា digital លោក Morton បានផ្ដល់ក្នុងករណីការពីជនភៀសខ្លួនជាបន្តបន្ទាប់ដែលរារាំងស្ត្រីកុំឲ្យមានការនិយាយត្រឡប់ទៅប្រទេសកំណើតរបស់ខ្លួនវិញដែលស្ត្រីទាំងនោះអត់ចូលទៅនឹងការជំរុញកំហែងជំរុញវិជាខ្លួនជាការកាត់ស្ត្រីខ្លួនតែនៃគីឡូម៉ែត្រអត់តែបន្ថែមពីលើវិវាទទាំងនោះលោក Morton បានបម្រើការជំនួយពីអាណត្តិសរុបរយៈពេល9ឆ្នាំជាចៅក្រមនៃតុលាការការងារពលករក្នុងរដ្ឋបាលនៃអង្គការនៃរដ្ឋរបស់សហរដ្ឋអាមេរិកដែលត្រូវបានតែងតាំង2ដងដោយរដ្ឋាភិបាលលោកប្រធានាធិបតី Clinton ក្នុងទូនីតិនេះលោកបានវិនិច្ឆ័យសិទ្ធិការងារនិងស្ថាប័នក្នុងក្របខ័ណ្ឌតុលាការអន្តរជាតិនៅឆ្នាំ1997លោកបានបម្រើការលើគណៈកម្មការស៊ើបអង្កេតរបស់អង្គការពលកម្មអន្តរជាតិសម្រាប់ប្រទេសភូមាបាទមានយ៉ាងបានដោយធ្វើការស៊ើបអង្កេតផ្ទាល់នៅកន្លែងលើការរំលោភលើការងារពលករអន្តរជាតិនិងការរំលោភសិទ្ធិមនុស្សនិងរំលោភសិទ្ធិការងារជាប្រព័ន្ធការរកឃើញរបស់គណៈកម្មការនេះបានរួមចំណែកក្នុងការដាក់សម្ពាធពីសំណាក់អន្តរជាតិប្រកបដោយនិរន្តរភាពទៅលើរដ្ឋាភិបាលយោធាប្រទេសភូមាធ្វើការជាមួយសហគមន៍ខ្មែរបានដល់កន្លែងនេះលោក Morton បានទទួលបានចូលរួមក្នុងការងារផ្នែកច្បាប់បន្តស៊ើបអង្កេតពាក់ព័ន្ធនឹងបញ្ហានៅប្រទេសកម្ពុជាបន្ទាប់ពីឆ្នាំ2005តទៅលោកបានដាក់ពាក្យប្តឹងទៅសហរដ្ឋអាមេរិកកាលពីឆ្នាំ2005ប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយក្រោយមកបានដាក់ពាក្យប្តឹងទៅតុលាការអក្រិតកម្មអន្តរជាតិក្នុងនាមពលរដ្ឋរងគ្រោះដោយការបណ្ដេញចេញពីដីធ្លីឲ្យបង្ខំនឹងការរំលោភសិទ្ធិមនុស្សសំខាន់ផ្សេងទៀតរួមទាំងការចោទប្រកាន់ពាក់ព័ន្ធនឹងការជិះជ្រែកក្នុងសាលាការក្តីសាលាក្នុងសាលាក្តីខ្មែរក្រហម
ចំពោះសហគមន៍ខ្មែរលោកមកទិនបានបម្រើការជាទីប្រឹក្សាផ្នែកច្បាប់ប្រកបដោយនិរន្តរភាពនិងគួរឲ្យទុកចិត្តក្នុងរយៈពេលជាច្រើនឆ្នាំគាត់បានធ្វើការជាមួយអ្នកតស៊ូមតិនៅក្នុងប្រទេសកម្ពុជានិងខ្មែរចំណាក់ស្រុកជាជនភៀសខ្លួនដោយជួយពួកគាត់ចងក្រងឯកសារនៃការរំលោភបំពានភាពសកម្មចូលរួមយន្តការសម្រាប់ជាតិនិងទាមទារឲ្យបន្តគុណភាពការទទួលខុសត្រូវនៅពេលដែលលំហក្នុងស្រុកត្រូវបានបិទឬយ៉ាងទៅមកលោកមកសិនយល់ថាអធិបតេយ្យភាពមិនមែនជាបញ្ហាចម្បងរបស់ប្រជាពលរដ្ឋខ្មែរទេប៉ុន្តែជាកង្វល់ស្នូលដែលជាប់ទាក់ទងនឹងសេចក្តីថ្លៃថ្នូរសន្តិសុខនិងការសម្រេចចិត្តរបស់ខ្លួនខណៈពេលដែលទូអង្គអន្តរជាតិជាច្រើនបានជៀសវាងបញ្ហាទាំងនោះលោកមកសិនបានធ្វើការងារដោយប្រុងប្រយ័ត្នដើម្បីធានាថាបញ្ហាទាំងនោះអាចលើកឡើងបានប្រកបដោយប្រសិទ្ធភាពនៅពេលដែលមានក្របខ័ណ្ឌជាក់លាក់នៅក្នុងស្តង់ដារអន្តរជាតិដែលអាចជឿទុកចិត្តបានឆ្នាំចុងក្រោយនឹងប្រព័ន្ធដែលបានបង្កើតឡើងក្នុងប្រមាណឆ្នាំចុងក្រោយនៃជីវិតរបស់គាត់លោកមកទិនបានសហការបង្កើតនិងធ្វើជាទីប្រឹក្សាផ្នែកច្បាប់នៃគណៈកម្មការស៊ើបអង្កេតសម្រាប់ប្រទេសកម្ពុជាដោយទាញយកបទពិសោធន៍ពីមុនដែលគាត់ធ្លាប់មានជាមួយគណៈកម្មការស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិគឺហៅថា ILO បកប្រែថាជាអង្គការតុលាកម្មអន្តរជាតិសម្រាប់ប្រទេសភូមានិងប្រទេសភូមាលោកបាននិពន្ធបង្កើតឡើងជាភាសាសម្រាប់គណៈកម្មាធិការដោយកំណត់វាជាការឆ្លើយតបជំរុញដោយសហគមន៍ចំពោះភាពអសកម្មរបស់អន្តរជាតិជានិរន្តរភាពតាមរយៈទូនាទីរបស់គាត់ជាមួយគណៈកម្មការនេះលោកមកតឹងបានជួយរៀបចំជាឯកសារដាក់ស្នើដែលជួលដំណឹងដោយផ្ទាល់អំពីការចូលរួមរបស់អង្គការសហប្រជាជាតិទៅលើប្រទេសកម្ពុជាក្នុងកំឡុងឆ្នាំ2023ទៅ2024កិច្ចខំប្រឹងប្រែងទាំងនេះបានរួមចំណែកឲ្យមានការបដិញ្ញាចិត្តជាសាធារណៈរបស់អង្គការសហប្រជាជាតិដែលថាការបោះឆ្នោតជាតិនៅឆ្នាំ2023របស់កម្ពុជាមិនអាចចាត់ទុកថាសេរីយុត្តិធម៌ឬស្របច្បាប់ទោះបីជាអង្គការសហប្រជាជាតិចេញការពង្រឹងផែនការសកម្មភាពនៃវិធានការដំណើរទម្រង់យ៉ាងណាក៏ដោយលោកមកទៅក៏បានសហការជាមួយអង្គការដូចជាទូតអន្តរជាតិនិងអង្គការ UNESCO ដើម្បីដោះស្រាយបញ្ហានៃការបណ្ដេញពលរដ្ឋចេញពីសង្គមនៅក្នុងតំបន់អង្គរវត្តជាលទ្ធផលនៃកិច្ចខំប្រឹងប្រែងទាំងនេះការបណ្ដេញចេញដ៏ធំត្រូវបានបញ្ឈប់ហើយអង្គការ UNESCO បានផ្ដួចផ្ដើមសកម្មភាពស្វែងរកការពិតទាក់ទងនឹងការបណ្ដេញចេញនេះនិងការព្រួយបារម្ភអំពីការគ្រប់គ្រងទីតាំងនៃតំបន់ទាំងនោះក្នុងកំឡុងពេលជាមួយគ្នានោះលោកមកទិនបានតួយ៉ាងសំខាន់ក្នុងការជួយតស៊ូមតិរបស់សហគមន៍ខ្មែរឲ្យបានដឹងឮទៅដល់ក្រសួងការបរទេសសហរដ្ឋអាមេរិកដែលនាយករដ្ឋដែលនាយកដ្ឋានបានរៀបចំកិច្ចប្រជុំតុមូលជាផ្លូវការមួយដោយប្រមូលផ្ដុំមន្ត្រីសហរដ្ឋអាមេរិកនិងអ្នកជំនាញអន្តរជាតិឲ្យជួយពិភាក្សាជាមួយសហគមន៍ខ្មែរតុមូលនោះមិនទាន់មានការសន្និដ្ឋានសម្រាប់ចិត្តនៅឡើយទេប៉ុន្តែជាលទ្ធផលនៃគំនិតមួយផ្ដើមទាំងនោះទៅបានប្រកបទៅដោយនិរន្តរភាពនិងការតស៊ូមតិប្រមូលផ្ដុំក្នុងប្រមាណឆ្នាំកន្លងទៅនេះដែលខ្ញុំនិយាយជាសហគមន៍សហការខ្មែរហ្នឹងគឺយើងដឹកនាំដោយអង្គការសេដ្ឋកិច្ចវិទ្យាបាទនៅក្នុងអត្ថបទហ្នឹងគាត់ដាក់ឈ្មោះគាត់ទេវិធីសាស្ត្រនិងកិច្ចការបន្តទៅមុខទៀតអស់រយៈពេលជាង25ឆ្នាំកន្លងមកនេះហើយដែលលោកមកសិនបានជំរុញសហគមន៍ខ្មែរឲ្យទទួលយកលើគំរូសកម្មភាពបន្ទាន់ដែលមានមូលដ្ឋានចេញពីសហគមន៍ស្រដៀងនឹងសកម្មភាពរបស់អង្គការនៃទូតអន្តរជាតិផងដែរក្រោមការណែនាំរបស់គាត់បណ្ដាញសកម្មភាពបន្ទាន់របស់សហគមន៍ខ្មែរត្រូវបានអនុវត្តនៅឆ្នាំ2022ដែលជាយន្តការសម្រាប់ការតស៊ូយូរអង្វែងដើម្បីឲ្យមានការចូលរួមជាមួយអន្តរជាតិនិងធ្វើឲ្យមានការឆ្លើយតបយ៉ាងឆាប់រហ័សចំពោះការចាប់ខ្លួនការគៀបសង្កត់ផ្នែកនយោបាយការបណ្ដេញចេញពីដីធ្លីនិងកង្វល់បន្ទាន់ផ្សេងៗទៀតសារដែលជាប់លាប់របស់លោកមកតុនគឺនិយាយការពិតទៅកាន់អ្នកមានអំណាចនិងមិននិយាយការពារដែលខ្លាច
ទៅជាអំណាចរបស់សហគមន៍និងអនុវត្តយកការដាក់សម្ពាធជាយុទ្ធសាស្ត្រលោកបានទទួលថាគេតែងតែវិនិច្ឆ័យទៅលើការតស៊ូមតិមានប្រសិទ្ធភាពឬគ្មានដោយសង្កេតមើលថាតើមានការបង្កើនការផ្លាស់ប្ដូរប្រកបដោយអត្ថន័យល្អនិងប្រសិទ្ធភាពខ្ពស់ដែរឬទេគឺមិនមែនគ្រាន់តែសម្លឹងមើលតាមសកម្មភាពលក្ខណៈសម្បកក្រៅឬសកម្មភាពសម្រាប់តែជាប្រយោជន៍ផ្ទាល់ខ្លួននោះទេគាត់បានជំរុញឲ្យមានភាពខ្ជាប់ខ្ជួនភាពច្បាស់លាស់និងធ្វើកិច្ចការតាមលំដាប់លំដោយគឺកសាងតាមយុទ្ធសាស្ត្រដែលបានដំណើរការល្អនោះទៅហើយពង្រីកគំរូជោគជ័យនិងបន្តកែលម្អយុទ្ធសាស្ត្រជាការចាប់ផ្ដើមឡើងវិញពីចំណុចដំបូងអ្នកដែលធ្វើការយ៉ាងជិតស្និទ្ធជាមួយលោកមកតិនបានស្គាល់ថាគាត់ជាមនុស្សមានវិន័យនិងមានចិត្តរៀបរៀបអត់ធ្មត់លោកមកតិនមិនមែនបណ្ដាមានបំណងស្វែងរកការទទួលស្គាល់ហើយបានស្នើសុំកុំឲ្យមានពិធីបុណ្យធំដុំនៅពេលដែលលោកទទួលបុណ្យតាភិបគាត់ជឿថាយើងមិនចាំបាច់និយាយអួតពីកិច្ចការរបស់យើងទេគឺការងារនោះហើយដែលនិយាយប្រាប់ដោយខ្លួនឯងគាត់បានលើកទឹកចិត្តឲ្យមានការប្រកបដោយភាពច្នៃប្រឌិតឲ្យធ្វើការគិតដោយមានភាពជាច្នៃប្រឌិតនៅគ្រប់ដំណាក់កាលដោយតែងតែជំរុញឲ្យធ្វើតាមវិធីសាស្ត្រដែលមានលក្ខណៈច្នៃប្រឌិតផ្ដោតលើផ្នែកអត្ថប្រយោជន៍ជាក់ស្ដែងប្រព័ន្ធនេះគឺរក្សាចំណាប់ត្រារបស់គាត់មិនមែនត្រឹមតែទុកជាអនុស្សាវរីយ៍ទេប៉ុន្តែជាផ្នែកមួយនៃមូលដ្ឋានគ្រឹះនៃការតស៊ូមតិដែលយើងកំពុងតែបន្តសង្ខេបការងារនៅតែបន្តទៅមុខទៀតបាទសូមអរគុណ branding គឺរបស់ជាខ្មែរបាទតែសូមអរគុណជូនទៅលោកអរវត្តវិញចប់បាទតាមមកទីនេះបាទអរគុណលោកអ្នកបាទជិតយល់របស់បងតាយល់បានបាទគឺអ្នកយល់ឲ្យវាវិញឆ្ងាយលោកបាទសំខាន់គឺសរុបវិញគឺថាគាត់បានបំរើផ្នែកច្បាប់ជូនដល់ជាប្រពៃជាប្រខ្មែរយើងយូរហើយតែបងប្អូនលោកដែរអ្វីសំខាន់គឺថាចំណុចសំខាន់នៃកម្មវិធីថ្ងៃនេះគឺយើងបន្តឲ្យអង្គការសេដ្ឋកិច្ចនេះកំពុងតែបន្តចាត់គោលវិស័យរបស់គាត់នឹងហើយដែលធ្វើឲ្យយើងចងចាំគាត់ផងគឺសពរដ្ឋបន្តទស្សនៈនឹងរហូតដល់យើងបានជោគជ័យហើយនោះសំខាន់ណាស់បើសិនជាបានលើកឡើងចឹងយើងយល់ថាបាទប្រហែលជាបានមកទី7ប្រកែតែពេលនោះមនុស្សជំនាន់បើសិនបន្តចាក់ទុកវិស័យបន្តសកម្មភាពយុទ្ធសាស្ត្រគោលនយោបាយរបស់បាទជាមកទី7ខ្មែរអត់ទេអត់អាចបានទេហើយដល់ពេលនោះនេតាគ្រឿងមើលយើងយល់ថានេតាគ្រឿងមើលល្អនេះបងដើម្បីប្រជាពលរដ្ឋខ្មែរយើងរកសម្រាប់នាំខោកន្លែងមកតែសៀមដល់ពេលនោះប្រជាពលរដ្ឋយើងបន្តចាក់ទុកវិស័យនឹងមានហងជីវិតដើម្បីបុព្វហេតុជាតិអានឹងយើងក៏អត់ស្គាល់ដល់ថ្ងៃនេះដែរហើយលោកកាយនេះដូចនេះបើយើងស្ដាប់សម្ដីគាត់ហើយយើងដួលហើយយើងលើកពីតស៊ូរហូតដល់បានទៅឡើងអានោះបើយើងនាំគ្នាធ្វើអាកិច្ចការនេះបើយើងនៅលើកចាំលោកកងលោកកាយនេះហើយយើងរំលឹកទៅទូកសលជួនកាលក៏បណ្ដាលនឹងបន្តចាក់វិស័យទូកយោបាយដែលយើងខំបន្តរបស់ប្រជាជាតិយើងដល់ពេលហើយយើងខ្ញុំទីមកខ្ញុំមួយរៀននឹងបន្តពីអង្គការសេដ្ឋកិច្ចមួយបងប្អូនអាចចូលទៅបានគឺថាតាមហើយយើងបានធ្វើឲ្យកំពុងតែបន្តសកម្មភាពនឹងជានិច្ចរហូតដល់កម្ពុជាទទួលបាននៅឯករាជ្យភាពបូរណភាពប្រតិខែតាលទ្ធិប្រជាធិបតេយ្យនិងការគ្រប់គ្រងបានត្រឹមត្រូវដូចយើងរស់នៅសប្តាហ៍ថ្ងៃនៅទីកាណាមួយស្អីយើងចាប់បានសំខាន់ណាស់បងប្អូនបាទអរគុណច្រើនបាទសូមជម្រាបលាពីការតាមកម្មវិធីឥឡូវដល់កម្មវិធីខាងសាសនាពេទ្យពីដើម្បីជាការទៅចរលោកបានសម្ដែងពីរងហើយវាមិនបាច់សារឡើងវិញទេឥឡូវការផ្ដាំបែបុគ្គលបានពុទ្ធជាសនៈហើយថ្វាយគុណព្រះបីដងទៅដើម្បីធ្វើកិច្ចនមស្ការ อิเมติปัตโตปันติสังฆาเรตุตังธัมมังสังฆังอภิปุจจยเมเมตตาเป
สสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอิติปิโสภะคะวิยะอะระหังสัมมาสัมพุทโธเวกขิยจารณะสัมปันโนสุขโตโลกวิทูอนันตราปุริสัทธามาสารทิสัทธาเทวมโนสานังพุทโธภะคะวิยติตังอะระหะติคุณสังยุตตังพุทธังเสรสานามิยามิตังจะพุทธังอิเมติสาคาเรอภิปุจจยิยามิสวัคคาโตอะคะวะตาธัมโมสังฆังเตโกอะคาลิโกเอปัสสิโกอะปัญญิโกปัจจตังเวติตาโพเวโยหันติตาสวะคาตาติคุณสังยุตตังธรรมังเสรสาระนิยามิตังจะธรรมังอิเมสัทธาเรอภิปุจจยิยามิสุปฏิปันโนภะคะวะโตสาวกสังโฆจุปฏิปันโนภะคะวะโตสาวกสังโฆยิยะปฏิปันโนภะคะวะโตสาวกสังโฆสัมมาจิปฏิปันโนภะคะวะโตสาวกสังโฆยะจิตังจัตตาริปุริสัยโยกิยะติอาตโปริสัพโปกะเลียเอสัพพะคะวะโตสาวกสังโฆอาหุนายยะปาหุนายยะเตเขนายยะอัญจลิการนัยโยอนันตารังปุญญาเขตาโลกาสัตเตนะเสปฏิปันนาติคุณสังยุตตังสังฆังเสรสาระมิยามิตังจะสังฆังอิเมหิสังฆาเรอภิปุจจยิยามิวันเทียมิจิตยังสัมจังสัมปทานิสัพพะเตเตตังสารายะกัตถิยตมหาปุเพพุทธรูปังสักกะลังสัตเทียจีวะมัจจันตัญญมาสนัยยังนามาสมานารัตนาเตยังยังปุญญาวิสันตังวิปัสสนาตังตาสารพิยเว
ตายายมสมนมัสการเลิกคาถาเสใสบังกงกนตังไปปอยลงไตโลกาสมปันกังโกสาลาวันตายจำนาเป็นโปสังเทียตัญญาสาพังตุริยสมอายกำจัดวังอาปัญญาก็จังลายอายเทียจัจาชัยเกรอันตรายก็ไปเมียนโดยกำลังอานุเพียปัญญาเลียเทียราเทียนกองปัญญาใสเมียนสมบัติสาก็เมียนมัวตายคนนาสการไรรัตนาประเสริฐโพสมอาริสังโนตตะทานเอปิโลตุสัพเพสุมังเกลังสมังก็คือสัจใจจงรันดอลอกรมจางโจเบียนดาเขียนรักขันโลสาปเทวตาเทวดาจังปวงจังไรจุลรักษาในยมสาปะพุทเทียนโนเพียเมเนโดยอาโนเพียในพระพุทธกรมพระองค์สามปัทองเพียโนเพียเมเนโดยอาโนเพียในพระพุทธปวงสามปัสสังเทียโนเพียเมเนโดยอาโนเพียในพระสังฆปวงสามติหาตเนรังตารังสมเสรีสุสไดโจรเมียนดาจงออยบานโจเปกงไปเมียนจำลงได้sampai bukan bersama sampai kira kayak berusaha berarti sama semakin sampai Oka sama yang pante wisung rekanataya Tesarane nasaha pancasila yajana Tute yang pemayang pante wisung rekanataya Tesarane nasaha pancasila yajana Tadi yang pemayang pante wisung rekanataya Besarane nasaha pancasila yajana Anugaha katma sayang te panupati Namo tassa bhagavato arahato samma sambuddhassa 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 Buddhang saranang gacchami Buddhang saranang gacchami
ตุวัมมังสารนังเกียรติหามิ Mang Saranang Gacchami สังฆังสารนังเกียรติหามิ Sanghang Saranang Gacchami ตุติยัมเปปุตติยังสารนังเกียรติหามิ Tutiyam Piputyam Saranang ตุ Gacchami ติยัมเปตุวัมมังสารนังเกียรติหามิ Tutiyam Piputyam Saranang Gacchami ตุติยัมเปสังฆังสารนังเกียรติหามิ Tutiyam Pisanghang Saranang Gacchami ตติยัมเปปุตติยังสารนังเกียรติหามิ Tatiyam Piputyam Saranang ต Gacchami ติยัมเปตุหัมมังสารนังเกียรติหามิ Tatiyam Piputyam Saranang Gacchami ตติยัมเปสังฆังสารนังเกียรติหามิ Tatiyam Pisanghang Saranang Gacchami ติสรณะเกียหะนังปะเรปันนัง Pante ปานาติปาตาเวระมณีสกหาปะยังสมาธิยามิ Panatipata Veramani Sikkhapatam Samadhiyami อะเป็นเนียติยเนียเวระมณีสกหาปะยังสมาธิยามิ Adaniya Diyaniya Veramani Sikkhapatam Samadhiyami กาเมสุมิชฌาจาราเวระมณีสกหาปะยังสมาธิยามิ Kame Sumaichājara Veramani Sikkhapatam Samadhiyami สาวิยติยเวระมณีสกหาปะยังสมาธิยามิ Saviyatiya Veramani Sikkhapatam Samadhiyami สุราเมรยไม่เจียบปะมาเตทานาเวระมณีสกหาปะยังสมาธิยามิ Ora Virayamai Kapamatatthana Veramani Sikkhapatam Samadhiyami มานิปัญจสิกขาปฏิยนิสาทุการกัตวาอัปปมาเตนเนนิจกาลังสัมมาราเคตาเปียง Anapante ไสเลนะโสกะตัญญันเตไสเลนะโพกะสัมปติยะไสเลนะนิพุตัญญันเตตัสมาไสลังวิสาติเย Tô ấy na đâyខ្ញុំប្រកាសណាធ្វើឲ្យပြန်ព្រមហើយខ្ញុំប្រគល់ប្រថុយប្រសំជាម្ចាស់សូមប្រគល់ប្រថុយប្រសំជាម្ចាស់អនុទនោដល់ខ្ញុំប្រកាសណាបានតបពីគឺនឹងបានទៅសំចំណាត់ប្រព្រឹត្តជាមង្គលស្រីសុខដីអនេះបាទសូមជ័យពីទឹកលោកឲ្យបានទទួលទឹកមិនប្រោះព្រំជាក្នុងនៅទលេហ្នឹងបាទនៅឆ្ងាយពេកហើយចាំសិនទៅតាមទលេតែខាងមុខវាចូលឆ្លាញ់ហ្នឹងឆ្លាញ់លោកហ្នឹងឯងអាចលោកកាសាវិបត្តិបនិពិយសរសម្បត្តិសេតយសវតុគវិនសយប្រតាំប្រមសមង្គលវិបត្តិបនិពិយសរសម្បត្តិសេតយសវតុគវិនសយឡៃខ្លាញ់លោកចង់បាត់មង្គលបត្តិបនិពិយសរសម្បត្តិសេតយស
สัพพโรกวินิสัยปรตังโปรธรรมังกัลังสัมปรการณาตั้งหลายจำรันโนปราปรติเจมังกรนำไปนกาเปียปิเชียนบัตรคือเสกได้อันตรายสัพพนไปบัตรสบายสมบัติรบยังไปยังตุกยังไปยังโรคอวินิบัตเตาสมันตาจักรวาลสอัตราไกชันตเทวตาธรรมันมังมุนีริจสัสนาสัพพบกตังเทวดาตั้งหลายกนกจักรวาลตั้งหลายโดยจุมวินสมัยเจมาประชุมกันในกนจีนิจสดาบนประสธรรมได้จะทออาจอยนสูนพระนิพพานบพระอนาวรณเยได้จะสลัดในนักปราชธรรมสวรรคาลอยามตันตาธรรมสวรรคาลอยามตันตาธรรมสวรรคาลอยามตันตาบอพุทธลุกนักได้จำรันตั้งหลายเปนี่จะเปกูนสดับนกทอบอพุทธลุกนักได้จำรันตั้งหลายเปนี่จะเปกูนสดับนกทอบอพุทธลุกนักได้จำรันตั้งหลายเปนี่จะเปกูสดับนกทอ trên khi sông nhận dùng có nhiều bộ sắp tới và được có cái dòng sông sông bằng sông mẹ của cái tí là sông ở con có sông nó thể hiện bàn thôi hay ní sông một bàn sông ra chụp chạy tiếp đói nhiên đến lai trong bao giờ chia sẻ cái lục vào tuần khả sông cả bàn của sông sông trong sông tệ phong vẽ khá là sông tệ dương sông từ thang mù xưa đi ngày này ní sông có cái bây giờ thì Việt là sông bàn trong chuyện sạch ở đây chỗ con cái bàn sông bệnh bàn sông răng to đèn tàu ở một tầng ly mô tát sa bích cu việt tao a ra ha tao sam ma sam bổn thiên sa niệm mô tát sa phiệt kiều việt tao a ra ha tao sam ma sam bổn thiên sa niệm mô tát sa phiệt kiều việt tao a ra ha tao sam ma sam bổn thiên sa phiệt rô ke vini một tao sa phiệt san ta pa vai chi tao sam phiệt ve ramatan kam taoในพุทธจัตวังเพียวเวียเตสังไสเจนะไสเลนะคันเตเมตตาเพียเลนะจะเตเปตมเออนุรักขันโตอารกเชนะสเขนะจะปรัตเทมาสมังติสาเพียเกสันเตพุตตามหาติกาเตเปตมเออนุรักขันโตอารกเชนะสเขนะจะเตเกนะสมังติสาเพียเกสันเตเตวิยมหัตถิกาเตเปตมเหอนุรักขันโตอารกเชนะสเขนะจะไปเชมาสมังติสาเพียเกสันเตเนียเกียมหัตถิกาเตเปตมเหอนุรักขันโตอารกเชนะสเขนะจะอุตตรสมังติสาเพียเกสันเตยะคามหัตถิกาเตเปตมเหอนุรักขันโตอารกเขนะสเขนะจะปรมัตติสังเกตรัตถาเตียเขเนนะเวรลหะก็ไปจิเมนะเวรุปันขอก็เวราอุตตรังติสังจัตตารเตมหาเรียเชียโลกปาลายสาเสนาเตเปตมเหอนุรักขันโตอารกเขนะสเขนะจะอากาสัทธาจะพุมมัทธาเตวินิยเกียมหัตถิกาเตเปตมเหอนุรักขันโตอารกเชนะสเขนะชนะทิเมสรนังอัญญังพุทโธธัมโมสังโฆเมสรนังวรังเอเตนะไสจวัยเชนะหอตเตชยมังกลังยังเก่งเจรตนังโลเกเวเจติวิวิทังโพธรัตนังปุญจะสมังธรรมสมังสังฆสมังนาเตตาสมาสอตไตเพียวันโตเตสังกัตวาปุญรัตนังอสัทไทยอตมังวรังให้ตังเตวมนุสานังปุญเลเจนะสาเทนานาสันตุปัตตวิยสาเปตงคาวุปัสเมนโตเตสังกัตวาธรรมรัตนังอสัทธังอตมังวรังปริลาโห
ปัสสมนังธรรมเตเจนะสัตเทนานัสสันตุปัตตะเวียสัพเพเพียเยโวปัสสมเมตเตสังกัตวาสังเขรตนังอาสัทธังโอตมังทุเบรังอาหุนายยังปาหุนายยังสังเขเตเจนะสัตเทนานัสสันตุปัตตะเวียสัพเพโรกิยโวปัสสมเมตเตสัพพิตยาวิวัจจันตสัพพะโรโกเวนัสตเมียเตปะวันตรายยสุขัยติเทียยุกาเพวิอภิวิยตนะไสเลสนัยจังวัฏเทียยายนาจัตตาราธรรมเมียวันทันเตอายุวันนอสุขังเพียงยังสัพเพปุตติเปียลัมปัตตาไปเจกานัยจะยามเปียยังอรหันตานัยยเตเจนหระคังปวนเทียมิสัพเพสามหาการณิกาเนียทาหิตายสัพเพปาในนังโปเรตวาปารมัยสัพเปียโตสัมโพธิมนตมังเอเตนะสายเจวัยเจเนหอตเตเจยมังกะลังเจยันตาโพธิเยโมเลสัจญานังนันเทวันทโนเอวังตวังวิจยาหอเหเจยาสัจยมังกะเลอปาราจิตปาลังเกไสเสปัทวิปากะเรอภิเสเกสัพพพุนเทียนังอัคคปัตตปโมเตเตสนังขัดตังสมังกะลังสุปฏิยตังสอนเทตังสังขนอสมหันตจุสยตังปรามจาริสุปฏิยขินังกายกรรมังวิยจากรรมังปัตยขินังปัตยขินังมโนกรรมังปริทิเตปัตยขินาปัตยขินานิกาตวานลาภวันตันเทปัตยขิเนนะกัลยากับพุตานังปาปังกินิวิยารณาเกริยาเรียเรียงเนปาประกอบจะลายได้การอัมพีสำนักในเนขัตเรกนังเยนังพูดไปสายจังลายปารัตตาสาลุเพียเวนะหันตวาเตสังอุปาเตวิยตายอานุเพียบในเปรียปารัตสมกำจัดบังในอุปตรบจังลายได้การอัมพีสำนักในเนขัตเรกนังเยนังพูดไปสายจังลายโน สาธุสาธุอากาศทายจะพุมมาตาเตวิยานิยเกียมหาติอาปัญญังโนอนุโมตันตเจรังรักขันตุสาสนังอากาศทายจะพุมมาตาเตวิยานิยเกียมหาติกาปัญญังโนอนุโมตันตเจรังรักขันตุเรียเกียโนอากาศทายจะพุมมาตาเตวิยานิยเกียมหาติกาปัญญังโนอนุโมตันตเจรังรักขันตุญิตโยอากาศทายจะพุมมาตาเตวิยานิยเกียมหาติกาปัญญังโนอนุโมตันตเจรังรักขันตุปานิโนอากาศทายจะพุมมาตาเตวิยานิยเกียมหาติกาปัญญังโนอนุโมตันตเจรังรักขันตุโนสาธิพระสมบัติจอบตรงนี้คือเราเลยจึงหันมาเกณฑ์ดาวซ้ำเราไปนี่เราจะลืมไปนั่งกำลังไม่ยังกำลังคุณจ้า สมตานะได้ลูกกำลังนั้น ยกกระดานมาโปรโปรเจกต์เรื่องอะไรเขียนกันเจสสุขสันต์คือมอสโอ้ยเจสสุข ก็ยกขึ้น
mua rồi thì ơi hay nhiều cho quý Với hao mình lời thì mình nói bao khi mình lư đây được ăn đá đi đây chỉ có ôi tao không con chào con tí nó tao rõ cái gì được dân ai nhận năng lên bán chui lên khắp Bóp cách thơ đấy nó phở nó sẽ tự lên thang mà đi vào đó mà cô bao buổi đó đã ra cái crowd sân được mà trong đó đang rất nhiều trong crowd mà trong sân cả mà đang của tôi là cô tôi mà phải chi kinh đây chúng ta bao nhiêu nhân đoàn trong chốn bọn cả sang một team vật một chơi cái lộc cầm hòn giá vậy nó còn dân trong đây là trong đây hết đây cứ ai tầm coi ai đôi chân này thì cả thời còn này đi nhưng men thời còn là vật phổ thì mình nhận là thì nên là còn tuy còn này là thằng mà đây toàn phơi một cái này cái đồ vậtคนที่การังเราวิวsilver spring เรามาแลนด์ทำโดยนำมาหลายมดด้วยนำฉันคือมันเป็นทางเดินเฟิร์มอะไรเดินจากนั้นคือตัดไฟหล่อมาได้เมียนวันคนที่การงานเยอะเลยโซ่บอลเรียดิโซ่คนเอาสวรรค์โน้มให้นั่งรับจึงเล่นดังไรนะดูลงเย็นอีกไหมจ้ามันลุกพวกเลยวัดก็ลุกไปวัดใหญ่ก็ลุกวันลุกมีตัวมือไทยตัวมองดิโซ่ถ้าวัดจึงบันไดเล่นดังนี่ก็กลับมองเจ้าระบบเราไปเราจะทวายกลมลงสมัยบ้านเรียนเขาจะมาเกาเดียทวายกลมลงtới cho mà ngày lục bắt chơi liên lục rồiวัดบอลเจอเดี๋ยวกันนะเป็นเย็นข้าวจิ้มจิ้มเส้นเนื้อวัดอัดเลียนอะไรนึกลุกนึกกรองตรามอะไรคือจำเรียนประกวดเรียนใส่เพิ่มเติมที่ม้วนการในโลกเปลี่ยนน้องลุงเราเลยเราคอยง้อด้วยกันโดมากรองมันสมัครได้เองđang chăm tao ngon nó chăm tao ngon lư solo phở má lúc này cái hết sao smart đây nó qua đã nó còn nó bán sắp mắm bán sắp thẻ môi môi à họ đấy bán môi đấy được một tân này không được được một bát phải không quay về nó còn lo kêu phải con đấy này sắp bán của muối trong bán cao sắp rồi thôi chuyện chào con cao sắp đấy ta nếu dùng mấy nước cao của muối một chiều dùng muối dễ cao quấy nữa chỉ có tí muối ngoài này
cái cũng nuôi chụp bồn một cái rồi cảm kita nó chụp bón chụp vé như liều phục lố lấy chụp thơ bồn nó còn mà thơ chụp mà ông việc xe cả bài nó tiền đó nè chuyên là bạn chân thì dương đến phải là dương phương on phải đi thì phương on chạy đi tây để nên là đăng quân của nên là đăng quân thì nó vẫn quân thi ca làm đầu này là để cảnh thì lâu bàn phơi mặt lại đây thì phơi thì mùi đó thì phải đi sang rồi đi ai có mày là cái có chân nè cái chỗ luôn thì nè cái đằng cốt nè đằng bàn chỗ luôn có chiếm thầm đà rồi mình bàn chỗ luôn thì mình bỏ kê cái chỗ luôn vì lan mà vậy cho nênคือยอมอ้อเนี่ยโหยเราไปจังหันให้ส่งเจอเราจิตๆโหดำไปคลากันบาไปเตาไฟคลาก็ยังบางกันบาก็ยังคาตามตาจายยังเบรอกเนี่ยโหดำไปที่ก็ซ่องตอนเพื่อสัมผัสยังไปโลเมทีวีกว่าตอนคลาโหได้ยังไปโอ้โลว่าท่าเตี้ยโอ้chứ là tịch mà dân bây giờ tịch còn không các bạn tịch một dòng ra của bây giờ là chuyện sao đã còn lại anh phóng lên phải trong bạn rồi anh tự sao thì được trộn lá đó exercise trộn lá anh ấy comment thì thì nhau ô tô ba nó nhiều một play ăn skill là con vật người tới mà lúc nữa skill hai bạn chọn bạn lựa con có một phần hơi hai câu để giữ lại một chính thức ở bên này với cái quý các cái chắc làm tiền nó thấy là tiền bao nhiêu tiền đó vậy là pha chứ bây giờ nhiên dòng này trái nó bị thì thằng cái nó mà sang cái nó mà tiền đây cho thấy tốt tăng cho tao cái bây giờ về bạn sau đó mình còn mình sẽ đưa là lượt bạn làm đó bạn dan doa samawata arahato sama sampunta sanyamo tassa bhagavato arahato sama sampunta sanyamo tassa bhagavato arahato sama sampunta saประสัมตะจิมรันวิจิงหันพันบาทในยังเจ้าต่างลายนี้ประกอบโดยคอการบอกโดยคอการโดยคอยังเจ้าต่างลายสมัติจำปอเราลูกนักเรียนคุณต่างลายยังมีตาบิดาลูกตันพระจะดำไปทรงวีนสังฆภาพนี้รวมแต่งบริคากินบาประสังเมียนพุทธรูปสนองอังคีปเทียนสมโลกนักเรียนคุณทั้งหลาย
មានមេតាបិតាជាដើមនោះសម្ព័ន្ធនៅសង្ឃភពនេះថាដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោះលោកអនុមោទនាដូចហើយបានរួយរំដោះទុកទោសនិងពីវិរិយទាំងពួងសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយដោយសង្ឃគួរតាមសេចក្តីប្រាថ្នារបស់លោកអ្នកដ៏មានគុណទាំងឡាយនេះចុះហើយអំណាចផ្លានិសង្ឃដែលហូរជូនមកមិនដាច់នេះហងរកពីដងផងរកបីដងផងអត់គេបាទលោកមិនទៅបាទគេបាទគេដូចខ្ញុំតែខ្ញុំរៀនទៅក្នុងហ្នឹងក៏មិនគេបាទហើយបាទកាន់ទៅជាការទៅដល់នេះបាទហើយលោកឆ្ងាយគូសាច់ទៅសាច់ទៅយកទៅเอาខាងចាក់មួយពីរបីយកទៅเอาខាងហ្នឹងក៏លោកគេចាក់ខ្លាំងទៅកាន់អត់ទេបាទនៅក្នុងឡែនពីហើយគូសំដើម្បីតាមថាថាបើចាំជួយតែអីពីតែគេវាបាទសូមបាទសូមរកបានគូសំដែលនឹងសាំទៅចំណាំសូមនិយមតាមចិត្តអរស្មារតីពីបីទីឥឡូវនេះមកមួយជួនទីតាមទីហើយដូច្នេះសូមញាតិញោមតាមចិត្តស្ដាប់ទម្លាកថាបានពីបីឃ្លីផងឲ្យបានជ្រាបនៅក្នុងមនោការៈគុណនៃអង្គនៃបុគ្គលណាមួយដែលយើងតែគោរពតែបូជាព្រះពុទ្ធជាម្ចាស់លោកទ្រង់សរសើរនៅបណ្ឌិតគឺសមាបណ្ឌិតដូច្នេះគឺបណ្ឌិតគឺជាភាសាបាលីទេមិនមែនជាភាសាដែលប៉ុន្តែយើងយកមកប្រើច្រើននៅក្នុងសាលារៀនអីនៅក្នុងរៀនកម្មថាបានរៀបចំបណ្ឌិតទៅបណ្ឌិតហាបណ្ឌិតទៅតែបណ្ឌិតនៅក្នុងព្រះពុទ្ធសាសនាលោកឲ្យមានសាលារៀនទេអត់សាលាឲ្យរៀនទេក៏ប៉ុន្តែឲ្យប្រតិបត្តិធម៌របស់បណ្ឌិតគឺមិនថាជាបណ្ឌិតបានឲ្យយើងមានកម្មឯកសារកម្មក្តារមួយសន្លឹកទៅមានសញ្ញាមានអីត្រាអីទៅសំទើទៅទៀតគឺថាឲ្យសិក្សាធម៌របស់បណ្ឌិតទៅបានថាជាបណ្ឌិតបានដោយយើងចង់ទៅកើតទេវតាទៅយើងសិក្សារៀនសូត្រពីព្រះទេវតាព្រោះដោយបងប្អូនបានដឹងไปហើយតែយើងចង់ដឹងគុណណាម្នាក់គឺយើងប្រតិបត្តិនៅគោលការណ៍របស់លោកគឺបើយើងឃើញថាអំពើរបស់អ្នកនោះល្អឬអាក្រក់បានហើយនៅក្នុងបណ្ឌិតព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងមានធម៌4ប្រការមិននឹងច្រើនទេបើសិនយើងគ្រប់រូបទាំងគ្នាបានធ្វើ4ប្រការនោះខ្លាចរត់ទាំងអស់មិនបាច់កម្មស្ញាបាត់ទេព្រោះអត់បាច់កម្មស្ញាបាត់កណ្ដាលអីទៅតាំងអីបង្ហាញគឺឡើងពេញអន្តរជាតិដោយឆាកណាកម្មមកស្អីណាអង្គបណ្ឌិតម៉ែបណ្ឌិតទាំងទេអត់នឹងធ្វើ4ប្រការនោះព្រោះគឺធម៌ទី1គឺហៅថាអត្តសុទ្ធិព្រោះក្នុងសមាធិលោកតែលើកច្រើនធ្វើបណ្ឌិតហើយ
ចេះធ្វើខ្លួនឲ្យបានល្អបងចេះតែខ្លួនយើងផ្ទាល់របស់ខ្លួនយើងផ្ទាល់ហ្នឹងអត្តៈនឹងខ្លួនយើងអត្តតានេះអាត្មានេះខ្លួនយើងសុខទីនេះបរិសុទ្ធស្អាតចឹងណាបងចេះធ្វើឲ្យបានស្អាតសមសិនចឹងណាបងទី2បរសុទ្ធិបងយើងជួយដល់ឲ្យបានស្អាតដែរបរៈនេះដល់ទីមួយទៀតចឹងណាសុទ្ធិនោះល្អនេះដល់ទីផ្សេងយើងយល់ទេបរៈហ្នឹងដល់ទីគឺការវិយើងឯងយល់ទេព្រោះការវិយើងនេះយើងចេះជួយដល់ទីឲ្យបានល្អផងហើយទី3កល្យាណមិត្តការសិក្សាបណ្ឌិតនៅមិត្តល្អព្រោះទី3ហ្នឹងយើងសិក្សានៅបណ្ឌិតគឺសិក្សានៅកល្យាណមិត្តហើយសម្រាប់ជនល្អជនណាដែលមានធម៌បណ្ឌិតតែដូចគ្នាព្រោះគឺបានល្អព្រោះដល់ទី4ហ្នឹងថាសង្ឃៈគឺយើងចេះជួយគ្នាទៅវិញទៅមកព្រោះហើយដល់មួយទៀតគឺហៅថាកតញ្ញូព្រោះដឹងគុណឬមួយអូចឹងណាដឹងគុណនឹងសង្ឃៈហ្នឹងគឺថាដឹងគុណឯងព្រោះយើងចេះជួយទៅវិញទៅព្រោះដូច្នេះឲ្យយើងមានធ្វើ4យ៉ាងនៅក្នុងខ្លួនហើយគឺខ្លាចបណ្ឌិតហើយព្រោះខ្លាចបណ្ឌិតហើយដូច្នេះទី1ហៅថាអត្តសទ្ធិយើងចេះធ្វើខ្លួនឲ្យបានល្អព្រោះខ្លួនយើងបានល្អបានគឺមានល្អដោយសារការតុបតែងគ្រឿងម្សៅរៀមឬក៏អលង្ការឡានទំនើបពីទៅមានស្ដេចណារត់ដល់រយស្អីណាទេចឹងណាគឺគាត់ទៅធ្វើ5យ៉ាងខាងដើមមិញនេះគឺបញ្ចសិលព្រោះសិល5នេះជាអំពើល្អបំផុតព្រោះសិល5នេះឯងចឹងណាថាធ្វើល្អឲ្យបោះបណ្ឌិតនោះហើយទី1យើងមិនបំពេញជីវិតដល់ទីព្រោះយើងមិនកាប់សម្លាប់ដល់ទីទេចឹងណាយើងប៉ះពាល់ជីវិតដល់ទីទេយើងទី2យើងមិនចេះលួចឆក់ប្លន់នេះដល់ទីព្រោះយើងមិនឆក់ប្លន់យើងមិនប្រព្រឹត្តអំពើចោរកម្មគ្រប់យ៉ាងទាំងអស់នោះព្រោះទី3គឺសិល5នោះគឺថាយើងមិនចេះទៅធ្វើឲ្យខុសខូចក្នុងប្រពន្ធពលដល់ទីទេយើងធ្វើតែសាល្អទាំងគ្នាទី4យើងមិនចេះហ្វូតពោកុហកឆោបបកដល់ទីព្រោះទី5យើងប្រព្រឹត្តនៅគ្រឿងសវណ្ណគ្រប់យ៉ាងនេះអញ្ចឹងធ្វើ5យ៉ាងថាសិល5នេះឯងគឺបើយើងធ្វើបានហើយគឺយើងធ្វើតែខ្លួនយើងល្អហើយព្រោះយើងខ្លួនយើងល្អហើយយើងមិនសម្លាប់អ្នកដតីយើងមិនលួចឆក់ដល់អ្នកដតីយើងមិនធ្វើខុសប្រពន្ធអ្នកដតីយើងមិនចេះឆោបបកអ្នកដតីយើងមិនផឹកនៅគ្រឿងសវណ្ណគ្រប់យ៉ាងហើយយើងធ្វើតែបុគ្គលល្អហៅថាអត្តសទ្ធិបុគ្គលល្អហើយបុគ្គលល្អហើយហើយយើងល្អហើយបានយើងចេះដឹកនាំអ្នកដតីឲ្យល្អផងព្រោះយើងឃើញផលល្អនេះបានសុខកាលណាអំពើល្អតែបានសុខព្រោះទៅទីណាក៏សុខដែរអំពើល្អនោះបើអំពើអាក្រក់ទៅទីណាតែរងទុក្ខវេទនាយើងឃើញអំពើល្អយើងធ្វើបានល្អហើយយើងជួយអ្នកដតីព្រោះជួយអ្នកដតីឲ្យបានល្អផងព្រោះយើងនៅកាណាដានេះយើងបានសុខហើយយើងបានសុខហើយយើងបានសុខហើយយើងបានល្អហើយដល់ចុះកាណាដាគេមានសិទ្ធិរស់នៅបានល្អហើយបានយើងចង់ជួយជនជាតិយើងឲ្យបានល្អផងព្រោះយើងជួយព្រោះនេះគឺថាធម៌ទី1ទី2ណាអត្តសទ្ធិបរសទ្ធិដែលយើងល្អហើយជួយដល់ទីល្អបាទទី3នេះកល្យាណមិត្តតាគឺការសេពគំបុគ្គលល្អព្រោះសេពគំអំពើដែលសេពគំនេះឯងជាការសំខាន់បំផុតក្នុងโลกនេះព្រះពុទ្ធជាម្ចាស់នៅខាងដើមលោកសម្ដែងថាអសេវនាចពីលានាងថាសូមអ្នកទាំងអស់គ្នាសូមឲ្យសេពគំនៅបុគ្គលពីលដែលសោះបុគ្គលពីលនេះឯងនៅមានទុកគ្រប់គ្នាហើយបុគ្គលពីលនេះយើងឲ្យយើងសេវនាបណ្ឌតាចសេវនានឹងព្រោះអេរមិនជាមុនមកជួយឲ្យសេពគំបណ្ឌិតទៅបានសុខព្រោះបណ្ឌិតទៅបានសុខយល់ណាព្រោះបើយើងសេពគំបុគ្គលពីលដើម្បីទុកអស់នេះហើយដូច្នេះយើងគិតមើលអំពើនៅក្នុងโลกយើងនេះឃើញតែបុគ្គលណាដែលគេសេពគំនៅបុគ្គលជាបណ្ឌិតគេតែសុខគេតែសុខទាំងអស់គ្នាបើយើងសេពគំនៅបុគ្គលពីលហើយតែរងទុកព្រោះដូចប្រទេសជាតិយើងនេះអត់មានសេពគំនៅថាប្រទេសណាល្អទេចឹងណាព្រោះសេពគំតែខាងថាផងកុម្មុយនីសឯងព្រោះសេពគំតែខាងប្រទេសចិនទៅខាងវៀតណាមទៅខាងរុស្ស៊ីដែរណាព្រោះអឺរ៉ុបគេឲ្យយើងសិទ្ធយើងមានការហៅថារុយរំលោះពន្ធនោះហៅស្អីភាសាកាត់ស្អីអាយស្អីABA ថាស្អីABA ព្រោះឲ្យយើងរុយរំដោះពន្ធយើងធ្វើស្រែចម្ការបានផលណាស់ដល់គេយកនៅប្រទេសគេគេយកពន្ធទេតែថាឲ្យយើងធ្វើល្អនៅសិទ្ធិមនុស្សឲ្យយើងគេកប់សិទ្ធិមនុស្ស
យើងធ្វើបានទេបុគ្គលពីធ្វើបានទេយ៉ាងណាបុគ្គលពីនោះធ្វើបានទេតែបុគ្គលទីមិនធ្វើបានអាចរកទីនោះបានដល់បុគ្គលពីធ្វើបានអញ្ចឹងគេកាត់អស់ហើយធ្វើអស់ហើយកាត់អស់ហើយEBA ទៅស្អីពួកគេអស់ហើយអស់ទៅមកប្រជាជនថាមកពីប្រជាជនធ្វើស្រែមិនត្រូវល្អផលល្អគឺគេអត់ធ្វើបានហើយតែលក់មិនចេញនេះឯងថាយើងសេពពកកាងឡៃអាក្រក់ទៅហើយប្រជាជនយើងភាគច្រើនយើងអត់មានរកផលចេញឃើញនេះពឹងទៅលើមេដឹកនាំយើងទាំងអស់គ្នាដូចយើងនៅក្នុងនេះយើងនៅកាណាដាយើងដឹកនៅយើងពឹងទៅលើមេដឹកនាំយើងដែរចឹងណាយើងពឹងទៅលើខាងគណៈបកទាំងឡាយណាដែលគេដឹកនាំយើងបានល្អយើងបោះឆ្នោតឲ្យគេបានត្រឹមត្រូវទៅគេដឹកនាំបានល្អទៅយើងទីពឹងរបស់គេដោយសម័យសាំងឡើងថ្លៃណាក៏ដោយយើងនៅមានប្រាក់ម៉ងប្រាក់ខែអាចទិញប្រេងចាក់ឡានបាននៅប្រទេសយើងសាំងឡើងថ្លៃឥឡូវនេះស្អីអាសាំងក៏មានលោកអាប្រាក់ក៏មានទៀតចប់អូលីចប់អស់ហើយទៅទៀតពួកអស់នេះទៅពួកយើងមានឡើងដល់ពីតម្លៃអាចមានសិទ្ធិតិចបានអាចចាក់សាំងបានយើងធ្វើការមួយថ្ងៃគុំថាប្រហែលម៉ោងក៏បានអាចចាក់សាំងបានមួយខែបានដែរអញ្ចឹងណានៅប្រទេសយើងធ្វើការមួយខែចាក់សាំងមួយថ្ងៃក៏បានទេអត់បានទេបើបានទេជឿបើមួយខែបានប្រហែលធ្វើការសោះយើងមួយខែដូចបានគេបានស្អីគេធ្វើពីថ្ងៃបងនោះយើងគិតមើលមួយខែគេធ្វើការលើអូវថាទៅបានតែ200ជាងនោះហើយមើលទៀតព្រោះហើយធ្វើការពេញម៉ោងធម្មតាអត់មានឈប់ទេធ្វើការតែប្រហែលម៉ោងទៅបានប្រហែលទេព្រោះនេះថាយើងសេពពកនៅបកុលពីលតែរំទុកវេទនាព្រោះដោយសេពពកនៅលើជិនក្តីយើងថាគេអត់នេះក៏យើងសេពពកលើគេមើលឃើញតែយើងតែប្រទេសដទៃទាំងអស់សេពពកយើងលើប្រទេសជិនមើលដូចជាភូមាដូចជាស្រីលង្កាដូចជាប៉ាគីស្ថានគឺឡើងទៅដល់អាហ្វ្រិកមួយចំនួនអស់ហើយស្អីក៏ស្រុកនេះអស់លីហើយព្រោះចឹងអស់ហើយសេពពកលើជិនយកទៅអានេះចេញអស់គាត់អាចចូលហើយយើងដូចរៀនយើងជាមួយថៃបារាវនេះតែឃើញចិនជួយយើងនេះអត់ទេព្រោះយើងពឹងចិនរហូតដឹកមាស50ប្រហែលតោនទៅឲ្យចិនទាំងអស់ដល់ពេលថៃបាយប្រាំស្អីក៏មានហេតុរុស្ស៊ីក៏បានទាំងអស់ហើយចិនទៅដល់ជួយបញ្ចប់ចិនគេជួយតង់ប្រហែលគ្រឿងទេបើដល់ចិនជួយតង់មួយដោយយកអត់ដៃនៅប្រហែលគ្រួសារនោះ120000គ្រួសារ80000គ្រួសារជាងគិតជាប្រជាជនឡើងជាង120000នេះនោះហើយក៏តាំងមកប្រហែលគ្រឿងក៏តាំងមកតែរឿងយើងតែយើងអត់សន្តិភាពគេអត់ប៉ុណ្ណឹងនេះខ្មែរយើងបានតែអរគុណតែឃើញទៅប្រភេទនេះបានគាត់លើកហើយតែយើងដឹងគុណប្រភេទនេះតែដឹងគុណតែបារាទៅតែចប់ទៅស្អាតជាងដោយកោចាំឡៃគ្រប់ទឹកគ្រប់ដៃហេរំលៀននេះបានមួយឆ្នាំគួរសមតែបានគួរមួយឆ្នាំបាន2ឆ្នាំដល់ថ្ងៃនេះស្មាត់ពីណាមិនឃើញចាំឡៃលីចៃមកមិនឃើញទេគឺណាបងអូឈ្មោះហើយដោយបងក៏លើថាយើងដូចជាកណ្ដាលទី7យើងបានឈ្មោះយើងទី7នោះតែណាមួយដល់តាមសោះអត់មានទេយើងមានដល់ប្រឡងទេបងចឹងណាបងដល់តាមស្ទេច័ន្ទមនីទៅវិញមកមើលទៅច័ន្ទមនីដល់ហេតាមតំពងគេบอกអលីចេញដល់បោកអស់ទៅគេហេតាមបានខែអត់រករៀនដល់ឡាហើយយើងដល់តាមលីស្អីក៏បានតែពួកស្អីក៏បានទឹកមុនប្រោះមកឡាក់មកនេះអស់លីចេញតែបានយើងជឿតែជឿដែរថាយើងតែបណ្ឌិតទៅប្រសពបណ្ឌិតគឺលោកមានធ្វើអស់ថាបើយើងជឿឲ្យបានសំរុំព្រោះជឿបើយើងជឿដល់ព្រោះថាបានសំរុំបើខំសង្កេតចិត្តយើងនេះតែចិត្តយើងស្អីខ្លះចិត្តយើងមិនហើយស្អីខ្លះចិត្តយើងជាហ៊ុនសែនចិត្តយើងជាសំរងស៊ីសម័យជាដាក់ខ្លះនេះណាបងតាមបណ្ឌិតបើដល់បើយើងដល់ណាដល់បណ្ឌិតបើគិតរឿងជាតិសាសនារបស់យើងបើគិតរឿងជាតិផងណាបងថាបើថាយើងថាបើយើងថាបានព្រោះយើងបានព្រោះកុំឲ្យភ្លេចបងបើចង់កុំឲ្យភ្លេចសោកាព្រោះបើសិនតែយើងបានជួបកុំឲ្យភ្លេចណាបើយើងបានសោកាកុំឲ្យភ្លេចខ្លួនដល់សោះយើងបើមានបានសោកកុំឲ្យភ្លេចខ្លួនដល់សោះយើងតែនឹកផងយើងព្រោះនេះបើយើងចង់មកពេលទៅយើងចង់តែរឿងការកើតទុកយើងចង់បានទឹកមុនពីច័ន្ទមនីរត់តាមតំពូនរបស់គេបញ្ចប់ទុកអស់នេះមិនស្អីទៀតមិនស្អីបានអីព្រោះយើងជឿដល់ហ៊ុនសែនជឿឡើងចាប់លីចេញទៅអី47ឆ្នាំមិនបានតែអូយបានទេ47ឆ្នាំនោះនេះថាយើងថាបណ្ឌិតទៅបានសុខព្រោះបណ្ឌិតចេះជួយយើងទាំងអស់ណាព្រោះចេះជួយយើងតែដល់ចុងក្រោយយើងមានអសង្កហធម៌មកជួយសង្គ្រោះដូច្នេះយើងគិតដល់លោកមកតិនខ្លាជាដើមគិតមានជាតិយើងទេព្រោះគេមិនគិតគេមិនជាតិយើងទេ
เกิดคอมนะเราไปเชียร์เยี่ยมบ้านสักแต่เยี่ยมกันแต่เยี่ยมเกิดมือแค่เยี่ยมประมาณนี้แต่เยี่ยมเราไปเยี่ยมทางแค่เยี่ยมเราตัดผมไปเรียนเนี่ยเดียวแต่เราเป็นคนมาตั้งแต่ประมาณนี้ผมก็ยังมองเราเนี่ยมันใจเนี่ยได้อยู่นะใครก็มาเป็นคนเป็นคนนี่นะคนเสียเนี่ยสัตว์เพียบเลยอ่ะสัตว์เพียบเราไม่ได้จะไม่ผมเนี่ยแต่ช่วยยังเกิดประกาศเนี่ยแต่เราไปยังความซับมันเกิดกูเตะผมก็ยังเกิดไปยังแต่ออกคนสัตว์เพียบยังเอาไปทำศึกษาไปครั้งผมไปยังสักใครได้ยังการรู้ทำอย่างนี้ยังต้องไม่ทันกันอัตรามันจะอ่อนจะมาเกิดจะมาให้เราเกิดเจ็บเกิดกูไม่ได้ยินข่าวอะไรอย่างนั้นผมถ้าเราไม่ปะแต่ก็เราทำการไปเชื่อเยอะแต่เราไม่เชื่อก็ดูไม่ได้เชื่อผมเชื่อเสียคือมันจะใช้แต่เราไม่ไปรับไปเชื่อเยอะไอ้เชื่อสลายเจ็บอเมริกาบอกอเมริกาอย่างนั้นครับใครเยอะนะอเมริกาสลายเนี่ยนะมุ้ยนะครับเป็นบางปีแต่เรามาแค่ปีแค่แค่ตนามุ้ยจะนะครับใครเยอะแค่สลายเจ็บที่นั่นผมอเมริกาบอกอเมริกาอย่างอเมริกาใครตนามุ้ยจะนะครับใครเยอะไปพบปัญหานั่นก็มาอเมริกาหรอกอเมริกาบอกอย่างนั้นตั้งแต่ต่อหน้าอย่างนั้นผมใช้แปดเชียงใครเรียนสลาทำทีเปลี่ยนทีไหมใช้แปดเชียงเมียนหัวเมียนเหมือนกันเห็นไหมใครเรียนผู้มาเชียร์ใครที่ผมเป็นคือก็เท้าชอบแค่เย็นนะผมก็เท้าก็แค่เย็นถ้าแปดสมุนไม่สมเป็นแล้วนะผมคนทายโจรเรียนประมาณไม่ช้ำคาเรียนผมคาเรียนเราทำทีมไปแล้วอย่างนั้นผมถ้าจะไม่ทำมันเรียนต้นสายเราทำทีมไปแล้วฉันไปเรียนไปแปะโคตรหมดแล้วเดี๋ยวนั้นผมแต่คนของผมถ้าโจรเรียนมาครับมาไม่ช้ำแต่ถ้าผมเรียนสมัครจะทำแต่อาใบผมโจรอาใบเนาะสมัครจะแต่ปีไทยได้ผมเจียมผมเป็นรอยเนี่ยโจรเรียนอ่ะลาบันตโนโรซีลาบันตโนละมังโตลาบันเลือกอ่ะโตเดี๋ยวนั้นมาได้ปานบุจับบุกี่เช่นนั้นผมจังคืออาเกมนาประทับตื้อเหมือนมาทำเป็นตัวเมียต่อผู้มาเชียร์เราคนกันเลิกไปให้นะคนเมียก็เราจะบอกทำไมใช่ไหมเจ้าผมบอกปุ่มสมัยเย็นฉันไปตามแบบมวยมาปุ่มเราโซเวียตพอปุ่มโซเวียตนะผมแต่ตอนเราจะมาเชียร์ออกแค่เย็นไม่ต้องอะไรแต่เราเป็นมวยชาปีเป็นจังคนเส้นแต่เราต้องเปลี่ยนนะครับแล้วนั่นเถอะนะผมโอ้เห็นสำนักความเป็นหลักตอนไม่ใช่ความเป็นหลักต่ออย่างเรานี่ทางไทยไม่เพียงแต่ทางอะไรคือปัจจัยเกี่ยวนี่คือทางชอบตัวสกัดแผ่นดินบารังคือทางบารังกูขอบบารังกูโจรในไทยจะได้ก็โจรเลยไม่ออกเลยจะบอกอย่างนั้นเราเนี่ยต้องแก้ปัญหาคือทางไทยโจรบารังยังบางชาติที่นั่งกูแผ่นดินทำไมนะคือทางล้อมแผ่นดินบารังมาโจรเลยอย่างนั้นเราไม่ได้ชอบตัวสกัดUFO ทำตัวสั่งมาการยุโรปนี่อันนี้ชอบไหมที่ทางแต่กินล็อกไทยล็อกแผ่นดินบารังยอดที่ที่ทางบารังนี่คุยนะเห็นไหมกูแผ่นดินจุไรไทยอะไรอย่างนั้นใช่ไหมนี่ทำเนี่ยอาจารย์อย่างนั้นอาจารย์บอกนี่ถ้าเย็นอาจารย์นี่คือแม่บรรดาเตบรรดาคือเมียนจังเตบอกบรรดาคือเที่ยวบรรดาคือเย็นแค่คอยกระลายังแค่ช่วยบอกยังแค่ช่วยให้ยังเกิดมาหน่อยเจ้ายอมมันแซมยังถ้าเกิดช่วยใครไอ้ฟ้าให้ช่วยเตบอกช่วยเตเกิดช่วยตาที่ให้เกิดเตบอกบางคนเกิดกรมสร้างเตยังเกิดใครยังเกิดประคับขึ้นเราเรียกให้บอกอย่างนั้นเกิดช่วยตาเนี่ยหน้าดันคนกับเธอทองก็คือเบาเวียดนามเองที่ข้างนอกโอ้นี่ใครยังกลัวแต่อาจารย์นี่ใครยังมาตั้งทางนี่กันค่ำรูปเรือซาเรือไม่ตาอ้อยทำไมอ้อยฉบับอังกาเจ็ดนักบาลจบเชยทำไมยังระบาดใครยังบาลรู้จักทุกบาลแต่เกิดต่อมันอาจเก่งเกินหัวยุสังขารมันทายยังทายเกิดเตะมาในนี้กบาลแพทย์ผมวยชันกับสลับมาแล้วว่ามันไหนถ้าแพทย์ผมวยปีร้อนรอผมมาอยู่ในให้จนบ้านผมก็จนบ้านแล้วแพทย์ผมวยปีร้อนฟาดเสื้อให้ผมจะเสื้อเป็นเต้นแล้วจะให้จนบ้านได้มาตลอดการต่างหากสมบูรณ์จนนี่คือเรื่องเราจะได้ชื่ออะไรชื่อจริงอะไรยิ่งนั่งมาคิดมันต้องจุดต้องดาวได้น้องผมเนี่ยมันตะโกนเชียร์สอบแล้วบอกแต่ในคนอายุมาเนี่ยแต่ถามว่าเกิดทำเป็นข้ามโมเดลคนพอกระนั้นทำไมนะแต่ทำไมใส่ขาสมบูรณ์เนี่ยต้องทำแต่ขอทำมันแต่ละมาเป็นเรื่องมันเจ้าเข้ามาเต้ไม่ว่าเป็นอะไรยังเป็นอะไรหมดแต่เป็นอะไรนะผมคือทำยังไงแต่มาเยี่ยมตามชามเที่ยวเยี่ยมสอบการข้ามไปเนี่ยจะต้องไปเกิดจากชามเยี่ยมเป็นความไม่แปลกคนอะไรเป็นความอย่างนี้แต่เยี่ยมเขาทำเจ็ดโมดเราให้ไปเยี่ยมปีเปิดไปแบบมวยต่อยต้องเคยยังไงแ
តែបើយើងគិតដល់ថាយើងជួនឆ្លងខាងខុសរកទៅឃើញហើយព្រោះ59ហើយថាចាំពោរាប់ដល់ខ្ញុំរាប់ឲ្យចាំពោប្រហែលបង59អូថាមានតែកាត់ឆ្នាំស្អីថាកាត់ស្លាដូច្នេះប្រាប់ឲ្យចាំពោអស់មកឲ្យបានឆានខ្ញុំចាប់តាមទៀតណាបងគេចាស់យើងដឹងគុណបងយើងដឹងថាបណ្ឌិតបងបណ្ឌិតនៅវិបានសពតែថាបណ្ឌិតវិញមកត្រង់ខ្លះជាបណ្ឌិតហើយបងគាត់ជួយយើងណាគាត់ជួយយើងបានសុខតែយើងខ្លួនយើងបានសុខពុទ្ធជាម្ចាស់ព្រោះតែសំដែងពីសត្វដំរីព្រោះដំរីតែចាស់ទៅគេបោះបង់ចូលគេចុះប្រើប្រាស់ដល់អស់កម្លាំងទៅដល់គេស្រះមួយទៅជាផងដើមរួយព្រោះឡើងចាំងរួយរាមីខ្មែរយើងគេទៅឲ្យទៅចុះចាំងឡើងរួយទេវាកំពុងតែជាផងហើយដល់អញ្ចឹងទៅស្ដេចមន្ត្រីទាំងអស់នៅគ្នាយកខ្សែសទាញដំរីទាញមកមិនរួចទេព្រោះដោយសារដំរីនោះអត់មានប្រឹងសោះអត់មានប្រឹងអ្វីទេដូច្នេះស្ដេចរកគំនិតមួយព្រោះដើម្បីចេះជួយដំរីបានគ្រប់ទុកបានចិត្តស្ដេចឲ្យមន្ត្រីឲ្យថាក្រុមភ្លេងព្រោះក្រុមភ្លេងសង្គ្រាមណាព្រោះដើម្បីវាយស្គរជ័យទូយ៉ាងម៉េចឲ្យដំរីទៅភៀសខ្លួនព្រោះដល់អញ្ចឹងដំរីនោះឯងវាអាចភៀសខ្លួនបានបើលឺសូរថាស្គរជ័យក្នុងសង្គ្រាមដល់លឺទៅវាគិតក៏អតីតកាលវាគិតចូលធ្វើសង្គ្រាមខាងនោះព្រោះពេលមកវាយស្គរខ្លួនក្តាំងឡើងដំរីនៅប្រឹងស្ទុះបានហត់ពួកបាយណាមិនគឺខ្មែរយើងបើថាយើងមិនខំខ្លួនយើងទេគឺមកតន្តាអបឡើងទៅជន់រួចដែរយ៉ាងមិនរួចតែយើងខ្មែរជួយផងមកទៅយើងទេសងំនៅក្នុងពួកនៅឡើយពុំបានទេខ្ញុំយើងធ្វើម៉េចបើថាយើងនិយាយទៅថ្ងៃទីខាងថ្វានោះឥឡូវទីខាងថ្វាហើយសម្រាប់ពលរដ្ឋអាក្រក់ណាចូលខាងនយោបាយទៀតគាត់អាចចិត្តសិក្សាទៀតតែនយោបាយទេព្រោះថានយោបាយថ្មกับខ្មែរដូចគ្នាព្រោះយើងថាខ្មែរថាចង់ឲ្យខ្មែរបានសុខតែចាប់ពីខាងទឹកហើយពីខាងពលរដ្ឋឥឡូវនេះគេថាពលរដ្ឋគឺធ្វើនយោបាយគេបាត់ខ្លងមកចិត្តពេលដែលបានឆែឥឡូវនេះបាត់ខ្លងអស់មួយហើយមកច្រកមួយព្រោះទៅថានោះគេបាត់ខ្លងមួយហើយឥឡូវនេះបាត់ហើយបាត់តែវិខែបាត់តែខែ4ហើយនេះបាត់ហើយព្រោះគេឲ្យទី12 13ខែ4គេបាត់ហើយស្មានេះបាត់ព្រោះនោះបានទេទៅនោះបានទេចុះបាត់ខ្លងហើយព្រោះគេខ្លងហើយអញ្ចឹងអត់លោហើយមកហើយគេមកចូលទេព្រោះគេមកចូលទេសាពិសាដល់ចូលពេលចាំទៅព្រោះថ្មវាមិនថ្មព្រោះគេហាមមកយកបាត់ពោតធ្វើការរ៉ាំទេគេហាមហើយគេហាមមកបាត់ពោតយើងគេហាមមកចូលទេអស់ចាហើយព្រោះថ្មអស់ចាថ្មយកតែថ្មសេថ្មគេមិនតែប្រាំមួយយប់តែដល់គេគិតតែថ្មនេះរកធ្វើយកបាយព្រោះវាចាំថ្មវាឈឺមកហើយអស់ចាមុនគេវិដំដូចជាមកគេថាថ្មអត់ទៅចាំមកអស់ចាហើយអូដល់គេមកយកទេគេថាលោកគាត់មកធ្វើនយោបាយយកថាចប់ហើយព្រោះមនុស្សយើងមិនធ្វើនយោបាយទេអត់មានទៅមុខមួយទេព្រោះនយោបាយជាភាសាបាលីព្រោះវានិយាយមកនឹងឧបាយកលព្រោះឧបាយនិយាយនឹងទៅឧបាយកលគំនិតពលគំនិតព្រោះពលគំនិតដាក់នឹងបុគ្គលណាមួយឬខ្លួនឯងឲ្យវិវត្តទៅរកអីមួយឲ្យបានល្អប្រសើរដូចបំពីច្រើនគិតខំរឿងគិតអត់សន្ធិតែខំគិតហើយខំគិតយើងចេះដល់ឲ្យបានគិតទៅជួយដល់អតីតកំណត់ជួយដល់អតីតបងគាត់របស់បងរៀងហ្នឹងគិតបានគោលកំណត់ពីអង្គការសេលកម្ពុជាគឺអង្គការសិទ្ធិនោះគឺថាបានកំណត់មកគិតខ្ញុំព្រោះគិតផងហើយគិតដល់អតីតផងឲ្យរកផ្លូវល្អបានថាភាសាហ្នឹងថានិយមបានហើយបើគាត់ពលរដ្ឋមកមិនជួយតែឆាន់សបាយយកទៅសោះស្អីទៅបានស្អីទៅគួយដេកស៊ីទៅចាប់យកជារបស់គេហើយយកទៅនេះតលុបរបស់យកទៅសោះដេកស៊ីទៅកូនចាប់ទៅទៅយើងមកកំណត់មួយដើម្បីដឹកនាំតែនៅមានតែចេះសូត្រធ្វើបើចេះមិនទៅទៀតបើចេះទៅឡទៅថានយោបាយខាងពុទ្ធសាសនាដឹកនាំឲ្យបានសុខហើយដូចបងពីទៅគាត់ដឹកនាំខាងទ្វេដែលគ្នាអត់ខមិកាទៅគាត់ប្រាប់ឲ្យចេះដឹកនាំឲ្យចេះដឹងធ្វើនេះទៅគឺបានគោលកំណត់ឲ្យថាគោលកំណត់ដឹកនាំអ្នកអតីតឲ្យបានចេះដឹកអ្វីមួយឲ្យបានជោគជ័យនៅគោលការណ៍អ្វីមួយហៅថានយោបាយនយោបាយហើយបើមិនធ្វើអីសោះសត្វលេតិឆានរបស់មិនធ្វើអីវាសត្វក្នុង DCDC នោះសត្វធ្វើអីវាសត្វលេតិឆានធ្វើអីទេ
cho nên là hàng mọi thứ bay nó sẽ được tràn hay bố sẽ được tràn luôn cái này bố sao nó chưa là cái này cái món bị riêng mình vô rồi thà bây giờ vô nói từ căn bạc mà căn bạc nào thế bố sao trong cái căn bạc tê cát má cát bạc dễ chuẩn cái cát má nó bố sao thôi cho nó bé sập bụng uốn hayสำเร็จเชื่อซิมสิเยการท้าตับเยจนรักเราเราเล่นมาเต้บอกแต่ถ้ามันกันตับเยนเต้แต่การเมียนบอกการเมียนสิเยแต่ช่างแป๊บผมบุญเห็นไหมเจ้าสมาชิกปะเยจนถ้ามันจังเลยมันต้องเป็นเยอะนะการท้าต้องไล่มาในการแต่เป็นบุญคือให้สำเร็จเชื่อซิมได้สิเยบอกไม่ตรากล้องเราปะเยจนปะเยจนถ้าบอกปะกล้องปะเยจนแต่ถ้าอะไรมันปะนาเต้Tipo, ni terang yang terang dia terang lihat terang lihat terang kan dia kami pak nanti, terang pak nanti terang ni no, kan pak nanti terang, ini terang betul terang dia lagi sambil si, terang lagi saya terang kan lebih terang ada, terang kan cuy yang malam sam, macam macam bos mom, so yang aja terang ni bagi banyak, yang saya banyak, macam di bang ria bang kalau thấy có thể dân phơi o buồn nhà thấy hay bận đất hơi bộ dân đậm nôm dân ta kêu o sẵn thấy dân chưa tiền bằng o bằng tấu bằng sắp cái tấu bận đất hơi bộ bận đất thưa buồn nhà này bộ dân ta buồn nhà này để cho sang nhiệt nhóm dân ta làm lục mọi tầm phá mọi dân rồi tàu chọc tranh tam cô ca khi ban thì cũng về đây cô ca mong lục kèm này đây lục thức được thi đây để cô ca o dân bàn sọc đấy dân ta làm đâu rồi bàn sọc vì cái dân tăng chất thì sao áp số hạng môn tình đi anicca vata sankara upatiyaya tvamino upajitva nirvichanti te sangu pasama sakha sappe satta marisante maranantang jivitang yatha kamang jamesan punya papalo patiya dirayang papakamanta punya kama jaso yatang tasma karaya kalayan nang lijayang sambarai kang punya di paraloka smeng padatha ode pane nang yatha viyariyaha pura paripuren desa jarang lewa ito tenang betana upaka pade ai citang patitang tumahang kapamera samay ceto sape puren tosang apa janto Narasa yatha manicho terasa yatha sapi teya vivajan dosam roko vinasato viyate pevya tuantaya sokhai ti kia yuka pevya api viyate nasaile sanekjang kia prajayina jatara tvamya vatante ayuvanno sokhang pyalang te atalatiya sokheta virlah pun sasane arokia soketa hata sahasape nhiệt tình nhạcทั้งหลายจังบรอจังสัตย์โดยโจบานเอาประยอยบานเอาสิเคยสอบโจชำนาญក្នុងព្រះពុទ្ធសាសនាโจកុំឲ្យមានโรคឲ្យបាននៅសេចក្តីសុខក្នុងញាតិទាំងឡាយគ្រប់គ្នាសាធុសាធុសាធុសាCô bác cái em tìm được mày chọn bản thân các người tới để cho nó cột gì ออกคนในกลุ่มบางในกลุ่มตับสายหรือทางลำชันไอ้เรื่องชุมชนไทยเจ๊ๆของคนน่ะแต่โลกการเนี่ยโลกมาทำรับเป็นตัวไปนะอะไรแต่การพัฒนาความอัพจังความยิ่งช่วยในโลกการพัฒนาความบางทีในที่แบบจังความช่วยกับเพื่อนเราthực chất là có chỉ là lạnh là thịt rất là việc còn nước cái vật người cá nó là vượt qua đây ở đây chui mà nước ngoài nước sấy tiết rồi phục vụ cho làm cái càng tiền là để mà thằng đi chân đến để đưa bài nắng ở đây chui
อาธิการอะไรยืนผมมองฟังหรือบางคนการตัวเสียงคือยืนคนอารมณ์ก่อนไอ้นักทางบริจิงานเด็กเพิ่มยืนองค์การที่บริบาลที่จำชีสิการเงินทุกchất nó là đó là tôi qua chỉ thực hiện sao tí là bàiยืนในสายมายืนตัวchỉยืนในตัวlấy cáiยืนbao một lượng cơ quan hayยืนbao chỉ tại cái kia tôi phảiยืนเป็นtên làคนว่าตามเพื่อนยืนออกมาออกเนี่ยนะมันคือช่วงอันเดียวมันจะเอาไว้จะสำคัญมันเลยวันนี้เราตัวก็ให้กับเองไว้ตรงนั้นยืนต่อนะยืนต่อการว่ามันจะตัวดีไซน์กับว่าได้กับพงศ์ได้กับมุกให้เอาการเซ็นโมเดลยืนกับพงศ์ได้กับต่อการเรียนของเราไปเอาเธอไม่เอาสอบมายืนเชียร์ต่อสายเทียร์ต่อรับเทียร์ต่อรับสามล้อให้สอบมายืนตามตัวสามล้อเจ้าต่อเส้นที่อัพเมียนอันตรายตุบปีศาจตัวมันประชิดนะหรือก็เอาการขับขี่ได้ดีกว่าต่อเสียนะของงานเราจริงๆแล้วในช่วงนึงตั้งการเหมือนเวลาใส่สมเปิลนะว่าเราตัดตัวชอบเสียแบบนั้นโอ้เรื่องการมีแต่ละเองแบบให้มันดีเรื่องกับแจงดีเอาไว้ได้สำคัญแต่ก็ในนาชอบใจเพราะเวลาที่บัตรดีไซน์อะไรเนี่ยปัจจัยการพูดได้เป็นที่รถไฟเถิดแต่เฮียนnhung vậy rồi sau bao nhiêu năm vậy ta giữa trăm ba chia thập tây chia ở mai thôi rồi nè phần mai giữa chia thập tây phần đáy giữa ăn được quáตัวcáที่ก็เอามายืนมันยืนมันเลยเที่ยวมาที่ยืนเลยที่ก็มาจะยืนเลยต่อการปรุงอาหารจะยืนเราเดินการได้ที่เราไปฟังเมื่อตอนการยืนต่อไปในนั้นบางท่านยืนเหมือนเที่ยวคุณยืนได้เลยยืนเริ่มคุณยืนได้เนี่ยเราได้คุยกันเลยยังบางคนช่วยไปสอนเราทำดอกไม้เยอะนะอย่างเราต้องช่วยไม้โซ่เชี่ยไปได้ก็ผลแต่พลังแรงอันนั้นบางเรื่องอะไรต้องเชี่ยบางถึงพวกเราโอ้ยเมื่อเกินดอกไม้ผู้บริหารผู้เชี่ยตัวช่วยเชี่ยมหาอาจารย์เที่ยวเรียนทางนี้บางท่านทำมีการมืออ่อนยกมือแบบยกมือแบบช่วยยกมือใครช่วยกันเลี้ยงช่วยกันช่วยคนนะคนกันช่วยกันช่วยกันแต่คนนึงต้องการปากให้ปากเราจะบอกมันทำที่ผู้ประสาทนั้นทางที่ได้มาที่โยดูได้เยอะแล้วที่การชอบดูสวรรค์ที่งานบางที่ไม่ใช่ที่ต้องหาที่ตัวร้านแต่ถ้ายิ่งเศร้าต้องใช้เศร้าแต่ถ้ายิ่งเศร้าไม่ได้ยิ่งขาดเย็นไอ้ยิ่งเศร้าเนี่ยจะยิ่งแม่เศร้านี่นี่เนี่ยเรามองว่ายิ่งเศร้าบางเรื่องในจังหวะของเชื่อการออกคนตัวเสียบอกโอ้มันแค่กำลังได้กันได้จะดูนั่งอยู่ตรงนี้ไอ้ออกคนการในบางในซักอยู่ที่บนยืนมันจะขึ้นต่อที่มันมาทำอะไรยืนต่อที่ต่อที่มันเป็นสาวบอกโอ้ดูอะไรยืนสนามมันอันนี้ตัวมันตัวบนต่อมานี้เราจะมาอันตรายของการก็เป็นเด็กอ่อนยืนรถการยืนงานยืนคนสนามอาจจะโดนเชียร์เด็กรับยืนอันนี้คือทำได้ดีนะครับตัวคนที่ร้อนก็ต้องถึงนะคือที่รถมาแข่งทั่วตาผู้มองผู้ชายและผู้มองปีความเป็นตัวรู้ออกตัวได้ไอ้ชุดโตไอ้ออกตัวจะกับเราดาวเด็กนะเก๋จะหากวาดเพื่อไอ้กวาดปลายแค่คนดีไซน์หรอผมที่orang punya lawan, kita kan mereka tu dah berdiri, kita dah berdiri. Dan ini betul lah kita nak orang yang betul makan ni, kita kan betul dah berdiri. Kita berdiri biết ở nhà biết ở nơi tân ở đây ai biết biết trong ca con sang chịu bảo luôn ấy để ăn thuê các thứ đấy như con nào ấy đây có đây lúc đấy có đơn giản đấy như prai để ra tha như dây ca tức có chỉ dây ca tiếng để ra mau thì sao để ra speak to power đấy biết ca nữa còn ra chơi làm đi nâng ở đó mua sạch để cùng và cho nên là dây nơi kia là một dây ca tức nhưng tại đồng thì hay có chỉ cả bất kỳ bất kỳ nào đâu cái cái bài đâu đó cứ chỉ cả bất kỳ bài nào chúng ta đây rất là tiếc nên trong cái đây dùng sạch ngay nhưng mà khi họ như ta nhà mấy phải quay những chỉ cả chúng ta dùng cái đấy tại vì đại ca khi nói là on đi cho nên như cười hỏi những việc cần
như bạn như ai để chui hay như tại lương cái có ai coi như thế mình nên coi đi làm đấy như tại to nhưng mà thôi vô bài cái gì còn ai thì tất vô cái gì vô cái nó chơi vô bài đó để vô nhá vô cái nó chơi vô bài vô cái nó đi ca phân đó bây giờ nhà tất cả cũng trả tất cái là của thế đi ca cũng trả đấy đó là lên mai trả về cái là có chào có sao cái của anh đấy anh của bà nhiều bộ kia rồi cái đó mà bị phá đây là cái là có chào cho là như bạn có không đến bài hà tại vì nó ta không như bài hai người ta cũng không một nó không nghĩ đấy là thì người ta cũng không pha đấy đây là như nó phải to pha chứ để tôi đi bắt đi ra nó đi đâu ba nó đi nó ba không là nó đi ra thì lái ở trên nó đi ra ở bên bài này ở bên trên tôi nghe đây bạn là tôi lên mai không chơi bay rồi làm kiện gì nó phát qua là làm qua phố nó phát qua cái là rồi cả đó đây là gì cả rồi rồi đi lên hai tôi chơiส่งมาให้แค่หัวออกโลกเรียนสมัยการของพาที่พัดเพิ่นเรื่องน้ำแม่ครับไปมาตามนั่นคือบัตรเจ็บก็ต่อเองอยู่ได้เราดูเรียนไปได้เซ็งខ្ញុំរានណាអត់ស្រាយហើយនៅអត់យល់ដល់យើងនៅស្រុកក្រៅយើងនៅក្នុងកាមេរ៉ាជាពិសេសជិះទៅយើងសេរីភាពពេញលេគេបណ្ដាខាងឲ្យជួយអធិប្បាយទៅខាងរៀនសួរខ្ញុំតែអត់ដូច្នេះចុះប្រាអត់យល់ណាយើងที่ทำนโยบายนั้นคือเป็นคนเรียนการนั้นคือเรียนเยอะเกินนะโดยที่เดินเนี่ยก็เราเดินมีดีบูการนั่นคือเอาดูราคาดีเกินแบบเดียวกับตัวสับสายผู้บริโภคใช่ไหมล่ะที่ดูนี้เนี่ยจะใช้ที่ก่อนกับเขาเนี่ยจริงๆรู้สึกต้นไม้เลี้ยงมาต้นไม้จุดเลี้ยงเรื่องสามันจุดเลยไหมบางคนเนี่ยก็จะเชื่อมเป็นนะไปกลุ่มของตัวการยิงการสั่งเป็นต้นในช่วงการนี้องค์ในการวัดในคนองค์มีเป็นปีปราชิตได้เคยทำงานตาในสั่งค่าเป็นผู้โถรุ่นเป็นมือระดับโถนี่อาตักมาตัดสติมาหรือบางสั่งเงินได้หรือบางเป็นจุดจีบุญไทยเกียรติคนแจ้งทางบางตัวมาที่แจ้งทางจุดของโถเป็นเนาะก็ในเรื่องปากการหนึ่งนะเคยทำมีแต่ที่ไหนให้การจะช่วยพักก็จะcháu tên việc này sắp đủ này chẳng này không thể thường là tới bao chia là thực viên thì chỉ chủ biết là sự một chuyện là phải cái bằng còn phong cái sự việc họ thấy ban chỗ dày thời gian cần tổ chức quan hay phần là nó càng có ô có bia anh em mong ôn nó trong trên nó có khi màu phai nó chai kia tầm biểu hiện đây sẽ hoàn tất nó liên quan tới bàn chuyện này ấy sang đi bàn của xong khi mà mong cùng nó biết mong sang tới đây nó cùng nó đang nó so cha chân trong đi hai mấy là ông đi chuyện này đường nó có hay hai người sọc những cái kia này hai là vì rồi nhé đây là hiện tại sắp chọc chu nó rất bay nhẹ rồi to chu nó cho con thấy cái này đây là tại hôm nay tại anh gặp bắt anh phá ra con này và bắt lại lại cái tập nói trong tên thuốc này đang bị từ xong đi ra cái nó khai mà để từ biết ta trong thân ta cô nó xong để sao biết phải xong
trong tờ xu Con nhà mày. trong chơi trong đó xong chơi cái châu riêng tại đam đi tới thì ngay tới là nó xong sống máy xong chơi tập nó xiêm riêng và xiêm riêng lá kéo mình chọn cái chơi mua đấy phải chọn mua cái nàoแล้วก็ไปchọn mua cái vàผมพูดไปใจcái tệนะvàไปchọn muaโดยได้ยังตื่นเรียนเต้เรียนไปใจcái tệยังเอาเรียนกับมึงกับcái tệ hơi bờ tại ta là dân bằng cây đó lột từ riêng bên đây tới ban đấy lột từ bên đây tới riêng ban ông lại bạn chơi và chơi ai dương ai dương bóng có nhiều đại tam kia chân bạn năm tới hay miền tây sạc nơi ai đi cả lại nơi chân nơi chúng kia và tay tay tam kia tới hay bờ một sự làm trong mà làm cuồng như là hai tiên là bạn mau thì hay sắp xuống kia là trong bạn đại dương là mấy dòng sai rồi biết là biết hay không lại chạy mọc ra này không đi tôi tung ra tìm cho mọc một sự kiện đồng trên một sự kiện hay là chuyện thêm sự bao trên sân bao với chuyện từ co hàng kỳ đồng tiền định cam là xa cảnh rất nhiều người mà đẳng trên tầng đây sẽ khách của đi thăm hàng đây là chi rất là cao tổng nó chèn trao nó bao nhiêu tầng tiềnผมเสิร์ชได้เป็นโจวิวจังสบายจังเนี่ยชอบสบายจังอันนี้ให้ทำข้อมันเตี้ยเนาะ nhưng cái quay liên thơ một tô thấy nó nghe chẳng ô các bạn rương cầm đi rương Nhật thơ một tô thì ba này còn là trong tiền ba nhóm của đây là chia đi sau dương miên một sự kiện ra nè hơi cầm một khi trà sàng xong nó dùng cực biệt thì cái này là cơ nó còn biệt và như bạc mai dưới tranh đèn sân Nhật Bản mà miên như là phi bay